ព្រះដ៏មានព្រះភាកទ្រង់តេះដៀលផងបបិទ្ធកហបតីអ្នកប្រហែលជាមានសេចក្តីត្រេះរិះយ៉ាងនេះថាអំណះអំពីអញទៅអ្នកកុលមេដាកហបតានីថប់តែយកប្តីទៀតបបិទ្ធកហបតីដំណើរនោះអ្នកមិនត្រូវយល់ឃើញយ៉ាងនោះឡើយបបិទ្ធកហបតីអ្នកក្តីខ្ញុំក្តីក៏ដឹងថាព្រហ្មចរិយធម៌របស់ក្រហស្ថយើងធ្លាប់សន្សំមកអស់16ឆ្នាំហើយបបិទ្ធកហបតីព្រោះហេតុនោះអ្នកកុំធ្វើមរណកាលទាំងសេចក្តីអាល័យឡើយបបិទ្ធកហបតីព្រោះកាលកិរិយារបស់បុគ្គលដែលប្រកបដោយសេចក្តីអាល័យរមែងនាំមកនៅទុកផងកាលកិរិយារបស់បុគ្គលដែលប្រកបដោយសេចក្តីអាល័យព្រះដ៏មានព្រះភាកទ្រង់តេះដៀលផងបបិទ្ធកហបតីអ្នកប្រហែលជាមានសេចក្តីត្រេះរិះយ៉ាងនេះថាអំណះអំពីអញទៅអ្នកកុលមេដាកហបតានីថប់តែមិនចង់ឃើញព្រះដ៏មានព្រះភាកមិនចង់ឃើញព្រះសង្ឃបបិទ្ធកហបតីដំណើរនោះអ្នកមិនត្រូវយល់ឃើញយ៉ាងនោះឡើយបបិទ្ធកហបតីជឿចុះអំណះអំពីអ្នកទៅខ្ញុំនឹងរឹងរិតតែចង់ឃើញព្រះដ៏មានព្រះភាកផងនឹងរឹងរិតតែចង់ឃើញព្រះសង្ឃផងបបិទ្ធកហបតីព្រោះហេតុនោះអ្នកកុំធ្វើមរណកាលទាំងសេចក្តីអាល័យឡើយបបិទ្ធកហបតីព្រោះកាលកិរិយារបស់បុគ្គលដែលប្រកបដោយសេចក្តីអាល័យនាំមកនៅទុកផងកាលកិរិយារបស់បុគ្គលដែលប្រកបដោយសេចក្តីអាល័យព្រះដ៏មានព្រះភាកទ្រង់តេះដៀលផងបបិទ្ធកហបតីអ្នកប្រហែលជាមានសេចក្តីត្រេះរិះយ៉ាងនេះថាអំណះអំពីអញទៅអ្នកកុលមេដាកហបតានីថប់តែលែងបំពេញសិលទាំងឡាយបបិទ្ធកហបតីដំណើរនោះអ្នកមិនត្រូវយល់ឃើញយ៉ាងនោះឡើយបបិទ្ធកហបតីពួកស្ត្រីក្រហស្ថជាសាវិការបស់ព្រះដ៏មានព្រះភាកអង្គនោះទាំងប៉ុន្មានអ្នកជាស្ត្រីស្លៀកដណ្ដប់សំពត់សបំពេញសិលទាំងឡាយបណ្ដាលពួកសាវិការទាំងនោះខ្ញុំជាសាវិការមួយដែររឿងនេះបើបុគ្គលណាមានសេចក្តីសង្ស័យក្តីមានសេចក្តីងឿងឆ្ងល់ក្តីព្រះដ៏មានព្រះភាកជាព្រះអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះទ្រង់គង់នៅភេសកាលវ័នជាទីឲ្យនៅអភ័យដ៏មរឹកចិត្តក្រុងសុងសុមារគិរៈក្នុងភគ្គជនបទបុគ្គលនោះចូលទៅគាល់ព្រះដ៏មានព្រះភាកនោះហើយសួរលបងចោះបបិទ្ធកហបតីព្រោះហេតុនោះអ្នកកុំធ្វើមរណកាលទាំងសេចក្តីអាល័យឡើយបបិទ្ធកហបតីព្រោះកាលកិរិយារបស់បុគ្គលដែលប្រកបដោយសេចក្តីអាល័យនាំមកនៅទុកផងកាលកិរិយារបស់បុគ្គលដែលប្រកបដោយសេចក្តីអាល័យព្រះដ៏មានព្រះភាកទ្រង់តេះដៀលផងបបិទ្ធកហបតីអ្នកប្រហែលជាមានសេចក្តីត្រេះរិះយ៉ាងនេះថាអ្នកកុលមេដាកហបតានីជាស្ត្រីមិនបាននៅចេតោសមថៈក្នុងសន្តានបបិទ្ធកហបតីដំណើរនោះអ្នកមិនត្រូវយល់ឃើញយ៉ាងនោះឡើយបបិទ្ធកហបតីពួកស្ត្រីក្រហស្ថជាសាវិការបស់ព្រះមានព្រះភាកទាំងប៉ុន្មានអ្នកជាស្ត្រីស្លៀកដណ្ដប់សំពត់សបាននៅចេតោសមថៈក្នុងសន្តានបណ្ដាពួកសាវិការទាំងនោះខ្ញុំក៏ជាសាវិការមួយដែររឿងនេះបើបុគ្គលណាមានសេចក្តីសង្ស័យក្តីមានសេចក្តីងឿងឆ្ងល់ក្តីព្រះដ៏មានព្រះភាកជាព្រះអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះទ្រង់គង់នៅក្នុងភេសកាលវ័នជាទីឲ្យអភ័យដល់មរឹកចិត្តក្រុងសង្ឃសុមារគិរៈក្នុងភគ្គជនបទបុគ្គលនោះចូលទៅគាល់ព្រះដ៏មានព្រះភាកនោះហើយសួរលបងចោះបបិទ្ធកហបតីព្រោះហេតុនោះអ្នកកុំធ្វើមរណកាលទាំងសេចក្តីអាល័យឡើយបបិទ្ធកហបតីព្រោះកាលកិរិយារបស់បុគ្គលដែលប្រកបដោយសេចក្តីអាល័យនាំមកនៅទុកផងកាលកិរិយារបស់បុគ្គលដែលប្រកបដោយសេចក្តីអាល័យ
ព្រះដ៏មានព្រះភ័ក្ត្រទ្រង់តេះដៀលផងបបិទ្ធកហបតីប្រហែលជាអ្នកមានសេចក្តីត្រាស់រិះយ៉ាងនេះថាអ្នកកុលាមេតាកហបតានីមិនទាន់ដល់នៅការចោះចិត្តសុបមិនទាន់ដល់នៅទីពឹងមិនទាន់ដល់នៅភាពកក់ក្តៅមិនទាន់ឆ្លងផុតសេចក្តីសង្ស័យមិនទាន់ប្រះចាក់សេចក្តីងឿងឆ្ងល់មិនទាន់ដល់នៅសេចក្តីក្លៀវក្លាក្នុងធម៌មវិន័យនេះ មិនទាន់លែងជឿតាមបុគ្គលដទៃក្នុងសាសនានៃព្រះសាស្តាបបិទ្ធកហបតីដំណើរនោះអ្នកមិនត្រូវយល់ឃើញយ៉ាងនេះឡើយបបិទ្ធកហបតីពួកស្ត្រីក្រហមជាសាវិការបស់ព្រះដ៏មានព្រះភ័ក្ត្រទាំងប៉ុន្មានអ្នកជាស្ត្រីស្លៀកដណ្ដប់សំពត់សដល់នៅការចោះចិត្តសុបដល់នៅទីពឹងដល់នៅការកក់ក្តៅ មានសេចក្តីសង្ស័យឆ្លងផុតហើយប្រះចាក់សេចក្តីងឿងឆ្ងល់ដល់នៅសេចក្តីក្លៀវក្លាក្នុងធម៌មវិន័យនេះមិនជឿតាមបុគ្គលដទៃក្នុងសាសនានៃព្រះសាស្តាបណ្ដាសាវិកាទាំងនោះខ្ញុំជាសាវិកាមួយដែរក្នុងរឿងនេះបើបុគ្គលណាមានសេចក្តីសង្ស័យមានសេចក្តីងឿងឆ្ងល់ក្តីព្រះដ៏មានព្រះភ័ក្ត្រជាព្រះអរហន្តសម្មាសម្ពុទ្ធ ព្រះអង្គនោះទ្រង់គង់នៅក្នុងភេសកលាវ័នជាទីឲ្យនៅអភ័យដំរឹកជិតក្រុងសង្សុមារកិរៈក្នុងភគជនបទបុគ្គលនោះចូលទៅគាល់ព្រះដ៏មានព្រះភ័ក្ត្រអង្គនោះហើយសួរល្បងចោះបបិទ្ធកហបតីព្រោះហេតុនោះអ្នកក៏មរណកាលទាំងសេចក្តីអាល័យឡើយបបិទ្ធកហបតី ព្រោះកាលកិរិយារបស់បុគ្គលដែលប្រកបដោយសេចក្តីអាល័យនាំមកនៅទុកផងកាលកិរិយារបស់បុគ្គលដែលប្រកបដោយសេចក្តីអាល័យព្រះដ៏មានព្រះភ័ក្ត្រទ្រង់តេះដៀលផងលំដាប់នោះអ្នកកុលបៃតាកហបតីដែលអ្នកមេតាកហបតានីទូមានដោយអវាទនេះអាពាធនោះក៏ស្ងប់រម្ងាប់ដោយឋានៈទាំងអ្នកកុលៈ បៃតាកហបតីក៏សះស្បើយចាអាពាធនោះអាពាធនោះជាស្រឡះអំពីអ្នកកុលបៃតាកហបតីអាពាធនោះជាស្រឡះអំពីអ្នកកុលបៃតាកហបតីហើយលុះអ្នកកុលបៃតាកហបតីស្បើយចាជំងឺក្រោកចាជំងឺមិនយូរប៉ុន្មានក៏ច្រត់នៅឈើច្រត់ចូលទៅគាល់ព្រះដ៏មានព្រះភ័ក្ត្រ លុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះដ៏មានព្រះភ័ក្ត្រហើយអង្គុយក្នុងទីដ៏សមគួរលុះអ្នកកុលបៃតាកហបតីអង្គុយក្នុងទីដ៏សមគួរហើយទើបព្រះដ៏មានព្រះភ័ក្ត្រទ្រង់ត្រាស់ដូច្នេះថាមនីកហបតីអ្នកពេញជាមានលៀបហើយមនីកហបតីអត្តភាពជាមនុស្សអ្នកពេញបានជាល្អហើយ ត្រង់ដែលអ្នកបានអ្នកកុលមេតាកហបតានីមកជាអ្នកអនុគ្រោះប្រាថ្នានៅប្រយោជន៍ជាអ្នកទូមានព្រានប្រដៅមនីកហបតីពួកស្ត្រីក្រហមជាសាវិការបស់តថាគតទាំងប៉ុន្មានអ្នកជាអ្នកស្លៀកដណ្ដប់សំពត់សបំពេញសិលទាំងឡាយបណ្ដាសាវិការទាំងនោះអ្នកកុលមេតាកហបតានី ជាសាវិការមួយអង្គដែរមនីកហបតីពួកស្ត្រីក្រហមជាសាវិការរបស់តថាគតទាំងប៉ុន្មានអ្នកជាអ្នកស្លៀកដណ្ដប់សំពត់សបាននៅចេតោសម្មតៈក្នុងសណ្ដានបណ្ដាពួកសាវិការទាំងនោះអ្នកកុលមេតាកហបតានីជាសាវិការមួយដែរមនីកហបតី ពួកស្ត្រីក្រហមជាសាវិការរបស់តថាគតទាំងប៉ុន្មានអ្នកជាអ្នកស្លៀកដណ្ដប់សំពត់សដល់នៅការចោះចិត្តសុបដល់នៅទីពឹងមមដល់នៅការកក់ក្តៅមានសេចក្តីសង្ស័យឆ្លងផុតហើយប្រះចាក់សេចក្តីងឿងឆ្ងល់ដល់នៅសេចក្តីក្លៀវក្លាក្នុងធម៌មវិន័យនេះមិនជឿតាមបុគ្គលដទៃក្នុងសាសនានៃព្រះសាស្តា បណ្ដាពួកសាវិការទាំងនោះអ្នកកុលមេតាកហបតានីជាសាវិការមួយដែរមនីកហបតីអ្នកពេញជាមានលៀបហើយ
មនីកហបតីអត្តភាពជាមនុស្សអ្នកពេញជាបានល្អហើយត្រង់ដែលអ្នកបានអ្នកកុលមេដាកហបតានីមកជាអ្នកអនុគ្រោះប្រាថ្នានៅប្រយោជន៍ទូមានព្រានប្រដៅសូមអនុមោទនាគណទាននេះគឺជាសេចក្តីដែលមាននៅក្នុងព្រះត្រៃបិដកលេខ46ដែលខ្ញុំកាណានាងខ្ញុំបានធ្វើការអានរួចហើយសម្រាប់សេចក្តីពន្យល់របស់ព្រះអធិកថាមនោរដ្ឋបរណីចាស់ក៏លោកមានពន្យល់នៅក្នុងប្រសូតទី6នេះផងដែរអធិកថាអ្នកកុលសោទី6ពាក្យដាស់តឿនរបស់អ្នកកុលមេដាកហបតានីក៏បីជ្រាបវិនិច្ឆ័យក្នុងអ្នកកុលសោទី6ដូចតទៅនេះបទថាពេលហកិលាណូឈឺធ្ងន់បានដល់ជាជំងឺធ្ងន់បទថាអេតតវោចៈបានពោលដាស់តឿនពាក្យថាអ្នកកុលមេតាកហបតានីកាលមិនអាចចាត់ចែងថ្នាំរងាប់ជាធិរបស់ស្វាមីបានឥឡូវនេះដើម្បីនឹងបន្លឺសីហនាតរងាប់ជាធិដោយការធ្វើសច្ចៈកិរិយាទើបអង្គុយចិត្តស្វាមីហើយពោលពាក្យមានជាអាថាម៉ាខោថ្វាំងអ្នកកុំបតថាសាពេខោជាអ្នកមានសេចក្តីអាល័យបានដល់នៅមានសេចក្តីអាឡោះអាល័យរយ៉ាងក្រៃលែងអ្នកអសរក្នុងបតថាអ្នកកុលមេដានេះត្រូវប្រកបចូលជាមួយបតក្រោយយ៉ាងនេះថាអ្នកពេខតិបតថាសន្ធរិតុងតាំងនៅបានដល់ដើម្បីធ្វើមិនឲ្យមានចន្លោះមិនធ្វើប្រហែសអធិប្បាយថាគ្រប់គ្រងទុកដោយល្អបតថាវេនឹងអោលិខេតុងធ្វើរោមសัตว์បានដល់ដើម្បីត្រៀមរោមកេះយកមកសាងហើយធ្វើឲ្យជាចន្លោះបតថាអញ្ញាំងផតតរាំងកមិសតិនឹងបានបុគ្គលដតីជាស្វាមីបានដល់នឹងមានស្វាមីថ្មីបតថាសោឡាសវសានិកហដ្ឋព្រមចរិយាំសមាចណាំងព្រមចរិយធម៌របស់ក្រហស់យើងធ្លាប់សន្សំមកអស់16ឆ្នាំហើយបានដល់រាប់ថយក្រោយអំពីនេះទៅ16ឆ្នាំខ្ញុំបានប្រព្រឹត្តព្រហ្មចាររបស់ក្រហស់យ៉ាងល្អបតថាទស្សនកាមតរាត្រូវការឃើញយ៉ាងខ្លាំងបានដល់ប្រាថ្នានឹងគាល់ព្រះពុទ្ធក្រៃលែងឡើងនាងបានបន្លឺសីហនាតដោយអង្គ3ប៉ុណ្ណោះហើយបានធ្វើសច្ចកិរិយាថាដោយពាក្យសច្ចៈនេះសូមព្យាធិក្នុងរាងកាយរបស់លោកចូលវិនិច្ឆ័យទៅចូលបានជាសុខចោះឥឡូវនេះដើម្បីនឹងអាងព្រះមានព្រះភិក្ខជាសាស័យធ្វើសច្ចកិរិយាសូមបីដោយគុណមានសិលជាដើមរបស់ខ្លួននាងទើបបានពោលពាក្យជាអាថាសិយាខោបណតេក៏លោកកំកបីមានសេចក្តីអាល័យបណ្ដាបទទាំងនោះបទថាបរិពោរិការិនីបុគ្គលធ្វើឲ្យបរិបោបានដល់អ្នកធ្វើបានបរិបោបទថាចេតោសម្មថាសៈសេចក្តីស្ងប់ចិត្តបានដល់សមាធិកម្មដ្ឋានបទថាអោគាថាបតាបាននៅការឈានចុះបានដល់នៅការឈានចុះគឺការតាមចូលទៅបទថាបដិគាថាបតាដល់នៅទីពឹងបានដល់នៅការឈានចុះចំពោះគឺទីតាំងបទថាអាសាសបតាដល់នៅការធូរស្រាលចិត្តបានដល់នៅភាពកក់ក្ដៅគឺទីពឹងបទថាវេសារច្ចបតាដល់នៅសេចក្តីឃ្លាបខ្លាបានដល់សោមនស្សញ្ញាណបទថាអបរបច្ចយាមិនមានអ្នកដតីជាបច្ច័យមានវិនិច្ឆ័យថាសទ្ធាជាប់ដោយអ្នកដតីគឺធ្វើដំណើរតាមបដិបត្តិរបស់អ្នកដតីហៅថាមានអ្នកដតីជាបច្ច័យ
ចឹងលោកជាអ្នកមានទ្រព្យសម្បត្តិច្រើនណាស់នៅក្នុងអ្នកកោសងសមារគិរៈក្នុងចំណោមសាវិការទាំងនោះបដ្ឋាអនុកប្បកាជាអ្នកអនុគ្រោះបានដល់ជាអ្នកអនុគ្រោះដោយប្រយោជន៍ដ៏ច្រើនបដ្ឋាអវេទិកាពលដាស់តឿនបានដល់អ្នកឲ្យពាក្យទូន្មានបដ្ឋាអនុសាសិកាព្រានប្រដៅបានដល់អ្នកឲ្យការព្រានប្រដៅចាប់អត្ថកថាអ្នកកុលសោទី 6 សូមអនុមោទនាគណទានជាបន្តទៅទៀតសូមគោរពអញ្ជើញនំបីចូលរួមអត្ថាធិប្បាយនៅក្នុងប្រសូតនិ
ព្រះយុគលបាទព្រះសាស្តានឹងក៏ក្រាបទូលថាកូនលះបងពុកម៉ែចៅអស់កាលដ៏យូរហើយត្រាច់ទៅទីណាអញ្ចឹងអញ្ចឹងគឺជាពពែនិវាសដែលគាត់បានសន្សំជាមួយនឹងព្រះដ៏មានប្រភពមកនឹងអស់កាលដ៏យូរបាទគឺអ្នកកុលៈបៃតាហ្នឹងក្នុងជាតិមុនមុនធ្លាប់ជាឪពុកបាទធ្លាប់ជាឪពុកបៃតាព្រះសម្មាសម្ពុទ្ធហ្នឹងអស់500ជាតិបាទគឺមិនមែនតិចទេគឺ500ជាតិហើយធ្លាប់ជាចលបៃតាចលបៃតាហ្នឹងប្រែមកថាពុកមាដែលយើងនិយាយថាពូពូហ្នឹងក៏អស់500ជាតិដែរហើយក៏ធ្លាប់ជាមហាបៃតាបាទមហាបៃតាកន្លែងនេះសំដៅទៅលើអ៊ំប្រុសបាទកន្លែងខ្លះគេប្រែថាជាជីតាតែបើប្រែថាជាជីតាអត់សូវត្រូវទេពីព្រោះមានចលបៃតានិងមហាបៃតាអញ្ចឹងកន្លែងហ្នឹងគឺសំដៅទៅលើអ៊ំប្រុសទេគឺធ្លាប់ជាអ៊ំប្រុសរបស់ព្រះសម្មាសម្ពុទ្ធហ្នឹង500ជាតិដែរហើយធ្លាប់ជាមេតុល្យធ្លាប់ជាមេតុល្យរបស់ព្រះដ៏មានប្រភពហ្នឹងអស់500ជាតិដែរបាទគឺមេតុល្យហ្នឹងសំដៅទៅលើឪពុកមេឪពុកធំផ្នែកខាងមេដាគឺទាំងពូទាំងអ៊ំតែផ្នែកខាងមេដាហ្នឹងក៏អស់500ជាតិដែរហើយប្រពន្ធរបស់គាត់អ្នកកុលៈមេដាហ្នឹងក៏អញ្ចឹងដែរបាទគឺធ្លាប់ជាមេដាព្រះសម្មាសម្ពុទ្ធនឹងអស់500ជាតិហើយធ្លាប់ជាចលមេដាអស់500ជាតិធ្លាប់ជាមហាមេដាអស់500ជាតិហើយធ្លាប់ជាបេតុច្ឆាបាទធ្លាប់ជាបេតុច្ឆារបស់ព្រះសម្មាសម្ពុទ្ធនឹងអស់500ជាតិដែរបេតុច្ឆានឹងសំដៅទៅលើបងប្អូនស្រីរបស់បៃតានឹងហៅបេតុច្ឆាយនឹងគឺជាបងប្អូនស្រីផ្នែកខាងបៃតារបស់ព្រះដ៏មានប្រភពនឹងអស់500ជាតិដែរចឹងគ្រាន់តែឃើញព្រះសម្មាសម្ពុទ្ធដបងចឹងក៏មានសេចក្តីស្និទ្ធស្នាលខ្លាំងហាក់បីដូចជាកូនចឹងចឹងពេលហ្នឹងដូចជាភ្លេចភ្លាំងសតិមកភ្លាំងទៅចឹងក៏ហៅព្រះសម្មាសម្ពុទ្ធនឹងកូនចឹងក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធពេលហ្នឹងគឺសម្គាល់ថាកូននឹងឯងបាទគឺមិនមែនដោយច្រឡំទេគឺសម្គាល់ចឹងតែម្ដងហើយព្រះសម្មាសម្ពុទ្ធក៏មិនបានហាមឃាត់ដែរបាទពេលហ្នឹងគឺបងអត់ហាមឃាត់ទេពីព្រោះបើសិនព្រះអង្គហាមឃាត់គឺអាចគាត់នឹងត្រូវបែកទ្រង់ស្លាប់ពេលហ្នឹងក៏ថាបានដែរតែស្រ័យសក្តីនឹករលឹកនឹងខ្លាំងអញ្ចឹងឲ្យទៅមកគ្រាអញ្ចឹងទៅនឹងធំថយនៅអាសក្តីនឹកនឹងហើយអញ្ចឹងទៅក៏បានសតិមកវិញបាទពេលដែលត្រឡប់បានសតិមកវិញហើយបងជ្រាបអព្យាស្រ័យរបស់គាត់អញ្ចឹងក៏សំដែងធម៌ហើយសំដែងធម៌រួចគាត់ក៏បានតាំងនៅក្នុងសោតាបតិផលបាទហើយបងត្រង់គង់នៅក្នុងភេសកឡាវ័នអនុគ្រោះគាត់ហ្នឹងក៏មានសេចក្តីនឹងច្រើនដូចនៅក្នុងបសុដែលយើងបានអាននឹងឯងហើយពេលមួយហ្នឹងគឺគាត់មានជំងឺបាទគាត់មានជំងឺអញ្ចឹងទៅអ្នកកុលៈមេដាហ្នឹងផ្សំថ្នាំដើម្បីព្យាបាលអ្នកកុលៈបៃតាហ្នឹងតែព្យាបាលអត់ជាដល់ពេលព្យាបាលអត់ជាទៅក៏ពលនៅសច្ចកិរិយាដើម្បីព្យាបាលបាទអញ្ចឹងនៅក្នុងបសុហ្នឹងគឺនិយាយអំពីសច្ចកិរិយារបស់អ្នកកុលៈមេដាពរដើម្បីព្យាបាលជំងឺរបស់អ្នកកុលៈបៃតានឹងឯងដែលនាងនឹងបានពលនៅអង្គនឹងដល់ទៅ3បាទគឺពល2ដងអញ្ចឹងម្ដងពល3ហើយពលម្ដងទៀត3អញ្ចឹងបានទៅជាអង្គ6របស់អ្នកកុលៈមេដាហ្នឹងណាអញ្ចឹងបានព្រះធម្មសង្គេហកាចារទាំងឡាយលោកទាញប្រសូតនឹងចូលនៅក្នុងឆកនិបាតដែលស្រ័យឃើញអង្គ6របស់អ្នកកុលៈមេដាហ្នឹងណាគឺអង្គនៅក្នុងបសុតនឹងឯងតែគាត់ថាអត់បានរំលេចចាញ់ថាជាទី1ទី2ដោយម្ដេចណាអញ្ចឹងខ្ញុំសង្ខេបសេចក្តីឲ្យខ្ញុំមើលតាមសេចក្តីដែលអត្ថកថាលោកបញ្យលទៅពីព្រោះក្នុងព្រះអត្ថកថាលោកបញ្យលថាអ្នកកុលៈមេដាហ្នឹងធ្វើនៅសេហនិតដោយអង្គ3ដើម្បីនឹងព្យាបាលនៅស្វាមីហ្នឹងបាទធ្វើនៅសច្ចកិរិយាបាទអិមីណាសច្ចេណៈតវៈសរីរេព្យាធិផាសុហោតុបាទដោយសច្ចវាចានេះសូមព្យាធិក្នុងសរីរៈរបស់លោកនឹងចូលជាសះស្បើយសូមឲ្យលោកនឹងមាននៅសេចក្តីសុខបាទអញ្ចឹងនៅក្នុងអង្គ3ដបងបាទគឺអង្គ3ដបងគឺនាងប្រកាសសច្ចកិរិយាថាបើពិតកហបតីខ្ញុំជាស្ត្រីប្រសពខាងរវេកបាសឆ្លៀវឆ្លៀសបួងភ្នំសក់បើពិតកហបតីលោកអំណះអត់ពីអ្នកទៅខ្ញុំអាចដើម្បីចិញ្ចឹមនៅទីរក់ទាំងឡាយគ្រប់គ្រងនៅខេរីវាសបានអញ្ចឹងអង្គទី1ហ្នឹងគឺខ្លាច
អ្នកកលៈបៃតាហ្នឹងមិនទុកចិត្តឬក៏ថាគិតថានាងមិនអាចដើម្បីនឹងចិញ្ចឹមកូនចិញ្ចឹមខ្លួនឲ្យបានណាបើសិនថាគាត់នឹងត្រូវស្លាប់អីទៅមុនអញ្ចឹងទៅបារម្ភខ្លាចប្រពន្ធហ្នឹងមិនអាចចិញ្ចឹមកូនចិញ្ចឹមខ្លួនរស់អញ្ចឹងនាងហ្នឹងគឺបានពោលសច្ចវាចាលើកទី1ហ្នឹងគឺអះអាងថានាងមានសមត្ថភាពបាទគឺអាចដើម្បីនឹងចិញ្ចឹមទារកហើយនឹងគ្រប់គ្រងខេរីវាបានពីព្រោះចេះនៅការរវៃកបាស់ហើយនឹងការបួងសក់នឹងអាចប្រកបមុខរបរនឹងបានហើយអង្គទី2គឺនាងប្រកាសថាបបិទ្ធកហបតីអ្នកក្តីខ្ញុំក្តីក៏ដឹងថាព្រហ្មចារ្យរបស់ក្រហស្ថយើងធ្លាប់សន្សំមកអស់16ឆ្នាំហើយអញ្ចឹងខ្លាចថាប្តីនឹងគិតថាអស់ពីខ្លួនទៅត្រូវទៅមានស្វាមីអីទៀតអញ្ចឹងណាអញ្ចឹងក៏ប្រកាសប្រាប់ស្វាមីទៅកុំគិតកុំព្រួយបារម្ភអីគឺបានប្រព្រឹត្តនៅព្រហ្មចារ្យធម៌សម្រាប់ខារាវាសហ្នឹងអស់16ឆ្នាំហើយហ្នឹងគឺអត់មានទៅប្រាថ្នាឆ្លាញ់ទៅលើបរិសុទ្ធដីទៀតទេហ្នឹងឯងដល់ពេលអង្គទី3គឺនាងនឹងប្រកាសថាបើពិតកហបតីជឿចោះអំណះអត់អំពីអ្នកទេខ្ញុំរឹងរិតតែចង់ឃើញព្រះដ៏មានប្រភពផងរឹងរិតតែចង់ឃើញព្រះសង្ឃផងអញ្ចឹងខ្លាចស្វាមីថាអូផុតពីគាត់ទៅលែងចង់ទៅគាល់ព្រះសម្មាសម្ពុទ្ធលែងចង់ឃើញព្រះសង្ឃអញ្ចឹងអញ្ចឹងប្រាប់ថាបើផុតពីអ្នកទៅរិតតែប្រាថ្នាដើម្បីនឹងជួបភិក្ខុសង្ឃព្រះដ៏មានប្រភពហ្នឹងក្រៃលែងឡើងហ្នឹងអង្គ3តពងដើម្បីនឹងព្យាបាលរោគស្វាមីរបស់នាងដល់ពេលអង្គ3ខាងក្រោយអត្តកថាប្រាប់ថាគឺធ្វើសច្ចកិរិយាហ្នឹងប្រារព្ធគុណរបស់ខ្លួនអញ្ចឹងក៏ប្រាប់អ្នកកលៈបៃតានឹងថាបើពិតកហបតីពួកស្ត្រីជាកុហកដែលជាសាវករបស់ព្រះដ៏មានប្រភពទាំងអបាមានដែលជាអ្នកស្លៀកសបំពេញសាលទាំងឡាយឲ្យបរិបូរនឹងបណ្ដាឧបាសិកាទាំងឡាយទាំងអស់នោះខ្ញុំក៏ជាសាវិកាមួយរូបដែរអញ្ចឹងក្នុងសាវកសាវិការបស់ព្រះដ៏មានប្រភពដែលជាអ្នកបំពេញនៅសាលឲ្យបរិបូរបាទគឺសៃលេសុបរិបរការិនីគឺស្ត្រីដែលជាសាវិកាមានការបំពេញសិលឲ្យបរិបូរនឹងខ្ញុំក៏ជាស្ត្រីម្នាក់ក្នុងនឹងដែរអញ្ចឹងប្រាប់ស្វាមីថាអញ្ចឹងគឺមានសិលបរិបូរអត់មានបែកធ្លុះធ្លាយទេបាទគឺព្រះសោតាបានលោកបរិបូរទៅដោយសិលហ្នឹងឯងបាទហើយពេលអង្គបន្ទាប់ដែលជាអង្គដែលយើងរាប់តមកទៅថាសិលបរិបូរនឹងថាអង្គទី4ចុះបាទហើយពេលអង្គទី5បាទគឺបណ្ដាសាវិការបស់ព្រះដ៏មានប្រភពដែលជាអ្នកស្លៀកសហ្នឹងដែលជាអ្នកបាននៅចេតោសមាធិបាទបាននៅចេតោសមថៈគឺសមថកម្មដ្ឋានហ្នឹងខ្ញុំក៏ជាសាវិកាមួយរូបដែរក្នុងហ្នឹងអញ្ចឹងប្រកាសប្រាប់ថាខ្ញុំហ្នឹងគឺមាននៅសមាធិកម្មដ្ឋានប្រព្រឹត្តបដិបត្តិសមាធិកម្មដ្ឋានហ្នឹងបានជាប់លាប់ហើយនឹងការធ្វើនៅសមាធិកម្មដ្ឋានហ្នឹងបានប្រក្រតីដែរនៅក្នុងការបំពេញនៅសមាធិហ្នឹងហើយអង្គទី6អង្គទី6គឺយើងបានប្រកាសប្រាប់កហបតីនឹងថាបើពិតកហបតីពួកស្ត្រីជាសាវិការបស់ព្រះដ៏មានប្រភពទាំងអបាមានដែលជាអ្នកស្លៀកសបាទគឺអោទតវសនាដែលជាអ្នកស្លៀកពាក់សហ្នឹងដល់នៅការចោះចិត្តសុបគឺអ៊ីម៉ាស្វាំងធម្មវិនិយេអោគាធៈបតោដល់នៅការចោះចិត្តសុបហើយបតិគាធៈបតោដល់នៅទីពឹងអាសាសបតាដល់នៅការកក់ក្ដៅតណៈវិជិកឆាមានសក្តីសង្ស័យឆ្លងផុតហើយវិកតកថាកថាប្រះចាក់សក្តីងឿងឆ្ងល់វេសារច្ចបត្តាដល់នៅសក្តីក្លៀវក្លាក្នុងធម្មវិន័យនេះអបរបច្ចយាសទ្ធសាសនេវិហរន្តិមិនជឿតាមបុគ្គលដតីក្នុងសាសនារបស់ព្រះសាស្តាអហង្តាសាងអញ្ញតរាបណ្ដាសាវៈទាំងនោះខ្ញុំក៏ជាសាវៈមួយរូបដែរអញ្ចឹងត្រង់ហ្នឹងគឺប្រកាសប្រាប់នៅកូននឹងថាមានការចោះចិត្តសុបមានទីពឹងមានការកក់ក្ដៅអស់នៅសក្តីសង្ស័យឲ្យលែងងឿងស្ងល់ហើយដល់នៅភាពក្លៀវក្លាក្នុងធម្មវិន័យអត់ជាបកតីទៀតទេហ្នឹងអញ្ចឹងប្រកាសប្រាប់នៅកូនដល់អ្នកកលៈបិតាអញ្ចឹងគ្រាន់តែពលនៅសច្ចកិរិយាអញ្ចឹងហើយគឺអាពាតជំងឺរបស់អ្នកកលៈបិតាហ្នឹងក៏បានជាសះស្បើយហើយអ្នកកលៈបិតាហ្នឹងក៏បានទៅគាល់ព្រះដ៏មានប្រភពបាទរៀបរាប់អញ្ចឹងទៅព្រះអង្គក៏ទ្រង់តាសរសើរថាអូនអ្នកឯងបាននៅអ្នកកលៈមេដានជាភរិយាជាប្រពន្ធហ្នឹងគឺជាលៀបបាទគឺជាសំណាងរបស់អ្នកពុនពេកណាស់ហើយហ្នឹងឯងអញ្ចឹងខ្ញុំប្រកាសណាខ្ញុំបាទសូមចូលរួមសេចក្តីនៅក្នុង
บาคือประสบตีประมวยบาเนี่ยก็แหละไปตัวสูตรเมียประมาณปนะบาสมประกอบในตีนี้เตอร์ทำให้ปฏิการในฝั่งบาสมใจบาจากสาธุสาธุจาดามันจรวมอธิบายนังปัญญลสังขัยนังสิกดายในประสบนักนองเรตรายนี้แต่ขยมการนี้ขยมสำหรับเต็กในเมียนจำงอชงอลกันไลน์สำหรับกหปตานี้ได้กอดชายหนึ่งสวามัยถ้ากมอยสวามัยบารมคลายครัวนั่งเยอะประเดี๋ยวทำไมกลายนั่งอัดชงอลเลยเตียนแต่ชงอลปีเปียธาปรมจารย์เยอะได้ปฏิบัติระยะเปลดับประมวยชนามนั่งปรมจารย์เยอะระบะเนกกันแหละเมียดานั่งแต่เจียปรมจารย์เยอะแบบนาเตยนั่งไงจังสำนวนนี้กรุบจูนเตยลูกครูจันหัวจะสมกรุบเชิญลูกครูนำใบเจ้ารวมนั่งไงเมียนเอาไว้ในขนมกาปัญญชนมันไทม์ในครองประสบในอย่างนั้นสมกรุบเชิญลูกครูดำใบโจรวมเต็นนะจ้าสมจำเรียบสู่ลูกครูนั่งไงออกคนน่าจะพูดลูกครูคุยกันทอนออกคนออนออกบาสการ์ดจีดสมเคยกรุบจิ้มปัวตั้งแต่บัดก่อไปมาเย่ก่อกำพลาลูกครูทำนันนันปฏิบัติสักกระบุกสังอดในกำปงโจรวมสระศึกษารวมคือในขนมเนี่ยก่อนเลยแต่ตัวโซดขนมรีไตรนี่ยี่ตัวโซดตีประมวยในขนมสาระยี่ตีเวียตีปีตีเนาะดังไงยืนบานศึกษามาตามบรรดาลงไปตัดสายสประมวยนั่งบานดาวตีดาวประมวยไอตัวโซดตีดาวประมวยนี้จบจะโตจะมวยนั่งชีวิตประจำทั้งไงสำหรับสัตว์โลกรู้ในเราไปเจ็บบอลนี่ก็จิรุมจิรุมมาคือโจทย์ขนมโสดนั่งฉลาดถึงนะนั่งในถอยจะบัดแต่เหมือนแมงจีแปลอะไรอย่าบกโก้คือสวามัยแต่เย็นนั่งเหมือนแมงจีอะไรจะทราบกันหรือก็อะไรจะทราบว่าอย่างนั้นก็เป็นแต่ชีวิตในการรู้ในนั่งคือตำนองนั่นไงโดยได้ในครอบครัวมันจะเป็นบ้านปนสิทธิ์บ้านชอบจบแต่ตรงช่วยนั่งจำนวนในการบันเลอนะจำนวนในการบันเลอในเสียหันเนี่ยจำนวนใบคางดำการบันเลงในเสียงนี้จึงมาใบขางจ้องได้จิตคนพอมีในขนมแม่กระเดียเมียดานั้นคือการโป้ในสัจเกิริยามีจำทอทำประมวยอย่างนั้นมีติการโกทอปิโรฮะที่นั้นนั่งไงยานายานะแม่กระเมียนแต่ยีสวามัยนั้นอายโยมาปราในสัจเกิริยาอายโปลวงลมតែវាជាការផ្ដល់កម្លាំងចិត្តឆន្ទៈទៅឲ្យអ្នកដែលកំពុងជួបធ្ងន់នឹងកាយលោទេណាហ្នឹងហើយអាចដើម្បីមានអានុភាពព្រោះសច្ចកិរិយានេះមានអានុភាពធ្វើឲ្យជាណរោគដែលយើងបានសិក្សាមកនៅក្នុងរឿងរ៉ាវជាច្រើនមិនថារឿងព្រះអានន្តពលនៅសញ្ញាទាំង10ដល់គ្រីមិនមិនក៏ជំនុំជាហេតុនាំឲ្យជាសះស្បើយនៅអាពាធជាទម្ងន់នឹងហើយដើម្បីរឿងសវណ្ណសានត្រូវកបលយៈបាញ់ដោយកូនសនឹងហើយលៀបទៅដោយពឹសទៅទៀតណាតែនៅដោយសច្ចៈកិរិយារបស់មេដាបេតាហើយជាមួយនឹងមេដាដែលជាទេវតាពីជាតិមុននឹងរួមគ្នាទៅធ្វើឲ្យសវណ្ណសាននឹងគឺជាសះស្បើយនឹងឯងគឺថាពឿននឹងបានខ្ជាក់ចេញអីចឹងទៅឬក៏ស្ត្រីដែលមានកូនតូចណោស្រាប់ធေါ်ទៅពោះមកចិត្តអីចឹងទៅខំស្រាប់ធေါ်មិនមានមាត់កមានសម្ដីរំខានយ៉ាងណាទេដល់ពេលបានស្ដាប់យល់ដឹងបានសម្រាប់ជាសោតាឲ្យពោសច្ចកិរិយាពោះបែកចិត្តកូននឹងពុះជ្រាបទៅហើយខ្ជាក់ជាងវិញតាមស្មីកន្លែងទៅពុះខាំហ្នឹងគឺណាហ្នឹងហើយឬក៏សូម្បីតែភរិយាស្វាមីពីរអ្នកដែលមានកូនប្រុសមួយ
ดังไงฮะกบปนไตปลาปลาเอาโยในไตหยดพอตะบกเกนโลกใบจ้าไอ้ตัวของพ่อโกนชื่อแต่งโลกใบจ้าก็โลกบัวมันได้ก็ที่ชักลายเด้กระบอกโจนึงว่าไม่ก็มันชักลายโยถึงหันตะบกเกนโลกแต่เยอไอ้ก็เมียนตั้งจำร้อยเอาไปจำเมียนบรรทัดไอ้เด็กโปนสร้างจะเกลียไปจะปีเปิดตัวไอ้โกนชี้ไอ้ยังไปอยู่ตุ๊กตาก็มีชาวนะจำนวนมีการเชียร์บามวยได้สะสมติดทองด้วยนะอันนั้นมันเป็นออกจำนวนให้ในโครงการเชียร์บาวยุติเปย์เปย์มีเปย์โน้ยไอออกจำนวนฮะออกจำนวนงานมากกว่าเมื่อมันเชียร์กรุ๊ปเปย์นะกว่าเมื่อมันเชียร์เปย์ระบายนะกว่าเมื่อมันเชียร์ปราศจากเกลียดนะคนบัดโปรสไลย์ไอ้นั้นดังไงหรือก็โดยที่เรื่องบองโปรฟราโอนโปรตโรกับดินทรายชีมดินทรายไอ้มาเชียบาลมาตายไอ้นั่นนะไงโอนนั่นก็เคยสั่นทรายรถไปจอดนั่งเพื่อเชื่อนั่งเคยอย่างสั่นต้องไปจองรู้คอมรถติดไอ้อย่างนั้นเป็นไปก็ตะกรุดไอ้หลังมาตายไอ้จองสำนักนี่ไอ้แข็งโน่มาเลงเจ้าแต่มาวิ่งมองโปรสไลท่าไอ้ไอ้ส่วนไอ้มาโปสันติกิริยาตัวไอ้มาได้ที่ยังแต่จะคืนกลางเรื่องยังกลางเรื่องแบบนี้ได้ไหมนะนั่นไงได้ที่ระเบียบในการที่บ้าได้ยินศึกษาในกระบวนการศาสนาบางเคยหนึ่งจังก็ไหลได้เนี่ยก็ละเนี่ยได้จังจีปีเดือดลวงลมความไม่ทางกับเอาบารมีนั่นไงกับเกิดทางเออแต่กลุ่นไอ้สลับไปทุกการกิริยาไปสลับไปเนี่ยก็เลยเมียดานั้นยกไปได้ที่ได้ผมเมียนจังนะดังนั้นเนี่ยคลาไปได้ชูทวนเกิดสลับนั่งตื้อหรือเกิดสลับไปนั่งยมโอยมสังกัดทับบัตรไปเหมือนบ้านสังกัดสำลับลวนตามไปไอ้อย่างนะปัญไตแต่ไปไปสลับตั้งมันนานอยากไปอยู่ประมาณตัวคอมเมนฟ้าไม่ทำไมไอ้จังตัวที่น่าจะรู้นึกว่าสัตว์โลกนั่นจังนะยังไงมันหลายนี่จุดไปสำคัญแต่เนี่ยก็แหละเมียดาลวงโลมก็มอยเนี่ยก็แหละใบดาได้ความใบนั้นนะยังไงชูดกลืนมาทำเถอะสลับคือกลุ่มสลับตัวเตียงอัลลอฮ์อะไรจบจุดเตียงบอกกึดบารมหุงให้ไอ้เรื่องปุ่นนี่นรู้เถื่อโยไปไอ้จะตีไอ้นะนั่นไงกุมารกึดจังแบบชอบอะไรอะไรจังอ้อยให้เปรี้ยสมาสามปุ่นกับปองตรงเตะเดียวนะนั่นไงอ้อยกันอ้อยปองเตะเดียวไอ้จังไอ้จังไอ้สลับเตะแตงอ้อเช็ดจังนะกุมารมคนในจังโดยสารแต่เนียนนั้นชิวมวยนั้นเนี่ยก็เละใบดาเพศีสวามัยกูนั้นบ้านปรบเปิดในพระมัจจาริยะพอชีเกเรียวีนั้นกูนะบ้านสันซ้อมมกนอประมวยชนามเฮ้ยบ้านในทำไมบ้านในคาเนี่ยตั้งปีนั้นตั้งปีบ้านเคลียมากูเมียนเพียสมอกรองปีเคลียตะวันตะเมาคมทาเลยเรื่องสมอตรองตามเพลย์กายปีบรัวเคยคล้ายยืนสมอตรองกันตามเพลย์กายยังนะกายนึงเบียดปะปนนึงเทรยีนึงมันตะขมดเมียนปรอเมียนไอแบบไตเมียนสหายสมอนกบดจิตกบดไอกายปกโกกายปกโกคืนปราณไอเทอเอาอย่างนั้นไอหรือก็ประเดี๋ยนั้นตะเมียนใส่ทำไมไอ้ที่นะกับนายนี่ยืนติดมือตะมันเยโรไปตะเยสวามัยนะแต่เนื้อคือดอกจ้าเปล่งจ้าประเดี๋ยนั้นคือจ้ากองคลองสลับเรียงครูนั้นคือมันเยเต้ดังไงก็ตอนนั้นก็เมียนตะเยพองเมียนใส่กำนันไอ้จังไตไอ้นั่นคือสบู่นั่นไงเรียกออกปีจมูกเคลียร์นั่นเหมือนบานอยู่ประมาณก็เมียนกาเลยเดือดเคลียร์แต่งเหมือนตอนบานสลับไอ้เจ้นั่นไง
មានបញ្ហារឿងរ៉ាវមិនថាកូនអ្នកមានកូនអ្នកប្រកូនអ្នកធំកូនអ្នកតូចមន្ត្រីរាជការឬក៏រហូតដល់ព្រះរាជាអីយ៉ាងណាក៏ដោយគឺមិនងាយនៅជាគូជាមួយគ្នារហូតដល់ស្លាប់រៀងខ្លួនមិនងាយទេប៉ុន្តែសម្រាប់អ្នកកលៈបិតាអ្នកកលៈមេដានេះគឺអត់ក្បត់គ្នាទៅវិញទៅមកទេទេណាហ្នឹងហើយដែលអស្ចារ្យបំផុតនោះទោះបីតែក្នុងចិត្តរបស់លោកណាក្នុងចិត្តរបស់លោកហ្នឹងមិនដែរគិតថាក្បត់ស្វាមីមិនផងស្វាមីហ្នឹងក៏អស្ចារ្យទៀតមិនដែរគិតថាក្បត់ចិត្តអីសម្លឹងឃើញស្ត្រីដល់ទេកុំថាឡើយអារឿងកាយទៅប្រគល់ឲ្យអ្នកដទៃអីយ៉ាងណាតែក្នុងចិត្តហ្នឹងអរមានគិតថាសម្លឹងមើលបរិបទស្អាតជាស្វាមីរបស់ខ្លួនមានអាកំបាំងនៅក្នុងចិត្តលួចស្រឡាញ់បរិបទណាឬក៏អ្នកកលៈបិតាលួចស្រឡាញ់ស្ត្រីណាអីវាអត់វាស្មោះត្រង់ទាំងកាយស្មោះត្រង់ទាំងចិត្តណាអានឹងឯងគឺជាការប្រព្រឹត្តនៅព្រះវិជ្ជរយៈធម៌សន្សំអស់16ឆ្នាំនៅក្នុងភិក្ខុករាវិហាយើងមិននិយាយព្រះវិជ្ជរយៈធម៌សម្រាប់ព្រះអបិកោដែលជាអ្នកបុទេគឺក្រហមហ្នឹងក៏មានការប្រព្រឹត្តនៅធម៌ហ្នឹងគឺមានភាពស្មោះត្រង់គ្នាទៅវិញទៅមកមិនក្បត់ចិត្តគ្នាមិនក្បត់ទាំងកាយទាំងចិត្តហ្នឹងគឺជាការប្រព្រឹត្តនៅព្រះវិជ្ជរយៈធម៌ក្នុងភាពជាគ្រាវាហ្នឹងឯងហ្នឹងចូលរួមឆ្លើយចំនួនរបស់ប្អូនសុជាតិមានប្រមាណប៉ុណ្ណឹងហើយសំគួរទៅពេលវេលាមានដើម្បីស្ដាប់នៅអនុសាសន៍ឬក៏ប្រសាសន៍ឬក៏ការជួបរួមសម្ដែងជាការលើកឡើងទូមានព្រះម្ដាយរបស់លោកតាបណ្ឌិតកោភេងបន្តិចទៅមុននឹងយើងទទួលនៅប្រព័ន្ធទូរស័ព្ទបាទសូមជូននាទីនេះទៅបងសុជាបិញបាទសំងគុណបាទចាសាធុសាធុអរគុណលោកគ្រូចាហ្នឹងហើយពីរោះហើយច្បាស់ហើយលោកគ្រូអរគុណច្រើនសម្រាប់ពាក្យថាព្រហ្មចារ្យៈរបស់ក្រហមចាឥឡូវសូមគ្រប់អញ្ជើញនឹងពុតបរិស័ទដើម្បីស្ដាប់នៅប្រសាសន៍របស់លោកតាបណ្ឌិតអង្គលោកសំដាយថាមានកម្រ4យ៉ាងដែលសត្វលោករកជួបកម្របានសេចក្តីក្រកម្រទី1បានកើតជាមនុស្សដែលចេះដឹងខុសត្រូវលោហិតសត្វដែលពលនៅអមសញ្ញាទាំងកម្រទី2គឺអាយុបានរស់ជាមនុស្សហើយមានអាយុវែងយើងចាត់ទុកជាមានអាយុវែងដល់ប៉ុណ្ណឹងលើកាប់ចុងក្រោយនៅកាប់ក្រោយយើងមនុស្សមិនមានតែ10ឆ្នាំទេណាអាហ្នឹងមានសំណាងហ្នឹងអាហ្នឹងមួយទៀតទី3បានកើតជាមនុស្សហើយបានស្ដាប់ព្រះធម៌ឬក៏បានជួបព្រះសម្មាសម្ពុទ្ធការជួបព្រះសម្មាសម្ពុទ្ធជាការកម្រប៉ុន្តែបើយើងបានស្ដាប់ធម៌ការប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធជាមានសំណាងមួយអ្នកណាដែលបានស្ដាប់ធម៌របស់តថាគតទុកដូចជាបានជួបតថាគតយ៉ាងនោះហើយហើយកម្រដល់ក្រៃលែងគឺបានកើតជាមនុស្សហើយបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធអត្តភាពយើងឲ្យបានរស់ជាមនុស្សម្ដងទៀតអ្នកខ្លះទាំងភ័យអីមកកើតមកមិនដឹងទៅម៉េចផងលែងឲ្យអស្ចារ្យហ្មងទៅអាហ្នឹងចូលក្នុងខ្វះកម្មសញ្ញាបានយល់អ្វីខុសអ្វីត្រូវកុំសម្លាប់សត្វកុំភូតកុហកកុំភឺឲ្យអ្នកដទៃឈឺចាប់សាងតែកុសលហើយធ្វើតែអំពើល្អគឺសាងតែកុសលសាងបុណ្យជាមួយគ្នានឹងក៏ឲ្យសម្អាងចិត្តឲ្យផុសផង់ត្រង់ហ្នឹងដែលសកលវិទ្យាល័យបញ្ញាសាស្ត្រយើងលើកពាក្យ3ជាបាវចនាជាត្រូវវិស័យមួយសម្រាប់ជំរុញឲ្យយើងដើរតាមគឺតាមកន្លងសិលសមាធិនិងបញ្ញាអញ្ចឹងការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធបើសរុបមានតែ3ទេទី1កុំធ្វើបាបកម្មទី2សាងតែកុសលទី3សម្អាតចិត្តឲ្យបានផុសផង់ហើយបើសរុបដោយខ្លីបំផុតមកទៀតមានតែមួយម៉ាត់កំប្រមាទមានអ្នកមានម្នាក់នៅក្នុងស្រុកតែជាសែនភ័យចុះមានកូនកំមមួយស្អាតទៅចៅចៅយ៉ាងហ្នឹងមានបរោះ4អ្នកមកចូលស្ដីដណ្ដឹង
Brah menek rup saat sengha. Brah tipi kon nek mien. Wong terbuk kubuk kon setai. Brah tipi rup rian lemau pada mien jemnah ke selan kurup jeram. Yang cantik. Brah tipu jenek kera pentai mien sel. Hai kata suhu priyaku di sana. Tata kuo kot auto namun. Pan priyaku di sana lo silahin kak. Nek mien rup sengha. Kahai tel somrum bangkut saat ikan tel. Ya manjir kore. Nek tel ya kon saya thay hung tu ko pu chia ta ti lu do ko sa robas lok saya thay hai ko riep chang tau thot dai nea da chamnah hai mien ke krop slan chran to lo dai ko te ti krop ka hai ta ke krop slan pan tae teang bai ni ba priep nang nea ma nea chia con nè, cro thò mà tá rẽ xa sờ cho chuyện nick nè nô hai nè mua ở lúc sẽ thấy cha na ở con còn là miễn sờ mỗi nè con sẽ thấy được đấy nè cũng lo sợ há nè nè chặt mặt xuống để miễn cần dùng cuộc chắc nên tới già đại kia là việc để sờ nè một chuyện ចាសសាធុកចាសក្រោយពីបានស្ដាប់នៅប្រសាសន៍របស់លោកតាចាសដល់ពេលវេលាដែលខ្ញុំប្រកាសណានាងខ្ញុំបើកនៅប្រព័ន្ធទូរសាពចាសដើម្បីទទួលពុទ្ធបរិស័ទដើម្បីចូលរួមក្នុងកម្មវិធីអាចនិមន្តនឹងគ្រប់អញ្ជើញតាមរយៈប្រព័ន្ធទូរសាព092 1499 069 5599 097 12710ចាសសូមទទួលពុទ្ធបរិស័ទចាសពុទ្ធកម្មសភាសូមជម្រាបសួរបានជំរាបសួរចាសសូមជំរាបសួរបានខ្ញុំអត់តានធោពីខាងដាក់ថៃចាសចាសលោកពូបានអឺទាំងជាបឋមនឹងបានក្រុមក្រមស្ការដល់គុណព្រះរតនត្រ័យមានសពុទ្ធរតនៈមួយបឋមអ្នករតនៈមួយសង្ឃាធិរតនៈមួយដោយដីត្រុសព្រះថ្លាសពតតាលអន្តរក្រុមដល់លោកតាមនិតកលផ្សេងនិងមហាយកលកំផលាអន្តរក្រុមដល់លោកគ្រូទាំង3មានលោកគ្រូធម្មនន្ទលោកគ្រូចាន់គួរលោកគ្រូហួយចាន់ធននិងធម្មអ្នកការនីផងនិងអន្តរក្រុមដល់ពុទ្ធបរិស័ទទាំងអស់ដែលជាមិត្តធម៌ដែលបានចូលចិត្តដាក់នៅក្នុងតោះពុទ្ធកម្មវិធីនេះទាំងអស់ចាចាថ្ងៃនេះខ្ញុំមានចំណួរមួយហើយជំរាបសួរដល់លោកគ្រូតែចេះថាបច្ចកិរិយាហ្នឹងតាមបីពលពាក្យសច្ចៈបច្ចកិរិយាហ្នឹងឲ្យចេះហានុភាពតើបុគ្គលគេថាត្រួតត្រងគុណនិងបំពេញបំបារមីដោយជាប់ជាប្រចាំមិនដាច់អីជាដែរឬមួយក៏បុគ្គលបានបំពេញដូចថាបំផាល់ណៃអីតាមរយៈរយៈលក្ខណៈធម៌អីជាដើមអញ្ចឹងសំណួរខ្ញុំចង់សួរទៀតថាតើតើតែបំពេញបំបារមីឬក៏ត្រត្រងគុណឲ្យជាប់រហូតទាំងមកហ្នឹងបានចិត្តចក្រញ្ញានេះចូលទៅមានអង្គភាពឬមួយក៏យើងឯកាយើងត្រត្រង់គុណដែរហើយយើងបានបំពេញខាងហើយក្នុងគណៈគណៈដែរតើរបៀបហ្នឹងយើងត្រត្រង់របៀបហ្នឹងតើការពោពាក្យញ្ញានេះមានអនុភាពដែរឬទេចឹងនេះគង់ចាចាលោកអចាចាលោកពៅទៀតបាទហ្នឹងហើយហើយខ្ញុំទៅជំនួសមួយទៀតលោកនេះចេះទេពេញពីអ្នកកំ pl ាយអ្នកអំឡាញនេះតួអង្គអំឡាញមួយនេះគាត់
đi ra quạt thì nè không sờ lại chẳng hay là hai tới quạt ba cặp đều trái hay là ca cặp đều trái có khơi thấy thì họ nó thôn mà này mong tự lai thì nè thì tập thì nè họ hơi hay là khơi thì họ không chẳng quạt còn nguyên đi ra quạt khơi sạch nguyên tha vô cầm ma nó tự đặt lên lên từ lại thấy luôn được mai từ lại thấy năng năng thuê được lực ở trên thấy hay là hai tới đến quạt thôi đến quạt thả được quạt vô thấy nên tới gặp cá thế thấy là của những quạt nhà của tụng ta lại chứ gặp cá ở trên thế quạt thuê được lực cầm ma ở trên năng lượng năng rất hay thả ơi con thì vô hay là chấn con thì vô máu bạc thì thấy ban lên cầm ma thì dân như vậy tịch để quạt thuê dân như vậy ជាប់ទៅក្នុងតាមបានដែរអូនគឺស្ដាប់បានទេចាចាស្ដាប់បានហើយហ្នឹងហើយខ្ញុំមានពីរចំនួនហ្នឹងជួយលោកគ្រូខ្ញុំគឺជួយពីព្រៃឲ្យបានបាទនឹងប្របស្ដាប់បានដល់ស្អរអរគុណចាចាអរគុណច្រើនសូមគ្រប់លាលោកពូបាទសុខបានធរចាសូមមានសុខភាពល្អនិងសំណាងល្អអរគុណច្រើនសូមគ្រប់លាចាសសូមទទួលពុទ្ធបរិស័ទដែលលោកបានខចូលមកហើយចាសពុទ្ធកម្មរិទ្ធិភាសូមជម្រាបសួរបាទច្បាស់ទេលោកគ្រូចាសច្បាស់ហើយលោកអ៊ំសូមគោរពជួយបាទបាទសូមសវាន់ស្ទងជម្រាបសួរលោកគ្រូប្រាំតាមជម្រាបថាប្រាំមានតែគំនូរមួយសួរថាខ្ញុំបានប្រាប់មកនៅក្នុងកាពីលោកគ្រូអក្យលោកសម្ដីហ្នឹងថាមានត្រាស់បរមពុទ្ធសាសន៍បានតែប្រើតន្ធិនៅក្នុងអូយ៉ាគេណៃមួយពោលថាយ៉ាងណៃចាប់បរោះម្នាក់យកទៅគឺប្រៃយើងណាគ្រូចាចាបាទហើយពេលនោះប្រាប់ប្រំពុទ្ធសាសន៍លោកបសោតមកបានហើយនោះពេលមករាយទៅរោទីទៅប្រាប់ប្រំពុទ្ធសាសន៍នាំបពុរោទិញយកទៅកាត់រាល់លើកទី1លើកទី2ដល់លើកទី3រួចមករាយចាប់មិនបានទេហើយពេលនោះមករាយត្រៃហើយហើយទៅវិញហើយបុតនោះមិនទៅទេកូននោះមិនទៅទេដល់មិនទៅអញ្ចឹងមករាយថាដែលកូនចង់ទៅរស់នៅតំបន់មនុស្សចូលកូនរៀនវិជ្ជាពីដាទៅវិជ្ជាមើលឆ្នាំបាទគឺអញ្ចឹងណាគ្រូចាលោកអ៊ំទៀតដល់អញ្ចឹងក៏កូននឹងបានរៀនអីហើយក៏ម្ដាយស្លាប់ទៅព្រោះថាតែព្រះបរមព្រះកាន់លោកអរហាមែនមានធម៌កតញ្ញូដែរឬទេបើសិនលោករត់ចោលម្ដាយអញ្ចឹងទៅណាគ្រូចាចាអមរាជយាកណៃហើយហើយចង់ជីនផលនោះក៏លោកបានធ្វើជាស្រ័យស្រ័យរិទ្ធិបីម៉ោងដែរណាលោកគ្រូចាចាលោកអ៊ំហើយចំណងមួយទៀតសួរពាក្យថាសារៈសារៈមានន័យយ៉ាងម៉េចណាលោកគ្រូចាចាសារៈនោះថាបានលើរឿងមួយមកថាមានព្រះម្នាក់មានកូនស្រីមួយហើយលោកអង្គប្រាប់ថាឲ្យស្វែងរកការពុទុំពោតបតែខ្លួនទៅតែអញ្ចឹងបរំទៅរំឃើញរំឃើញមកទួពីខរងពីពីកងចូលរថ្វាយង្គមបទៅស្វ័យទួរសារៈនេះតែខ្ញុំមិនមិនចង់ទួរឫបការទុំពោចង់ធ្វើរភាសាសារៈមានន័យយ៉ាងម៉េចណាលោកគ្រូចាចាលោកអមមានបាទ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 លោកគ្រូពុយបន្តលោកថាមិនបានប្រើរឿងចេញតិចនិយាយតែម៉ាត់លោកថាបបាក់ឆ្លោយណាអញ្ចឹងបានសូមគលើករឿងមិនទៅតែទាំងហ្នឹងទៅគ្រូចាបាទបាទគណូមានប្រាំងទៅគ្រូខ្ញុំបាទតូមគ្រប់ជ្រាបលឿនណាទៅគ្រូអរគុណចាសូមគ្រប់លាលោកអមសាធុសាធុសូមមានសុខភាពល្អនិងសំណាងល្អគុណច្រើនគ្រូអមទៀតចាអរគុណសម្រាប់វត្តមានរបស់ពុទ្ធបរិស័ទដែលបានចូលរួមក្នុងកម្មវិធីនិងវត្តមានរបស់ពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅវិទ្យុ90មេកាហឺតចាដែលជាការផ្សាយផ្ទាល់នៅកម្មវិធីមង្គលជីវិតតាមគន្លងនៃព្រះពុទ្ធសាសនាចាឥឡូវសូមទទួលនៅពុទ្ធបរិស័ទជាបន្តទៅទៀតចាពុទ្ធកម្មរិទ្ធិភាសូមជម្រាបសួរសូមជម្រាបសួរអ្នកគ្រូលោកគ្រូបាទចាសូមជម្រាបសួរលោកពូខ្ញុំសួរថាសំណួរមួយឬថាមហាអរូបបិកោនឹងមហារូបបិកោតើមានន័យដូចម្ដេចរូបបដិគោលនិងរូបមហាបដិគោលចឹងមែនលោកពូបាទបាទមហាបដិគោលនិងរូបបដិគោលចាចាមានន័យដូចដែរចឹងចាមានន័យដូចម្ដេចមានសំណួរអ្វីទៀតទេលោកពូខ្ញុំសូមបាទ
បាទសូមជម្រាបសួរអ្នកគ្រូលោកគ្រូបាទហើយរាជជម្រាបលាចុះចាអរគុណចាសូមគោរពលាលពូទៅអ្នកអរគុណចាសាធុសាធុចាសូមមានសុខភាពល្អអរគុណចាមាត់ក្បត់ចិត្តណាចាចង់ជម្រាបលាតែជម្រាបសួរវិញនេះសូមនិមន្តនឹងគ្រប់អញ្ជើញប្រគុណម្ចាស់គ្រប់ព្រះអង្គពុទ្ធបរិស័ទដែលមានបំណងដើម្បីចូលរួមក្នុងកម្មវិធីឲ្យគ្រប់អញ្ជើញចូលរួមបានទេណាចាសូមទទួលពុទ្ធបរិស័ទចាពុទ្ធកម្មឫសភាសូមជម្រាបសួរ បាទសូមជម្រាបសួរអ្នកគ្រូទាំងអស់ខ្ញុំបាទទៅសម្អាតពីថ្លៃរៀងសូមគ្រប់ជម្រាបសួរលោកគ្រូអ្នកគ្រូក្នុងទុកចាយទីគ្រប់ទាំងណាចាលោកគ្រូមានអ្វីចូលរួមក្នុងរាត្រីនេះសូមគ្រប់អញ្ជើញលោកគ្រូបាទបាទអរគុណលោកគ្រូទាំងអស់ហើយសុខភាពមិនសូវបានសុខបួលទេផ្ដាសាយធំដែរឥឡូវគុណអក្រន់អូចាមិនហើយក៏សូមអរគុណលោកគ្រូដែរបានបានដល់ឱកាសឲ្យខ្ញុំ បានចូលរួមថ្ងៃនេះក៏ចង់លើកយកសំណួរខ្លះដើម្បីបានសួរលោកគ្រូឲ្យជួយដោះស្រាយដើម្បីបានទីការសិក្សាទៅណាលោកទីមួយខ្ញុំធ្លាប់បានសួរលោកគ្រូអឺ ហ៊ុនថនតាមតេឡេក្រាមដែរបណ្ដឹងថាលោកបានស្រាវជ្រាវឃើញហើយនៅក្នុងមហាបរិនិព្វានសូត្រមានតែព្រះតំណាងព្រះព្រះអង្គរៀបរិនិព្វាននោះព្រះអង្គទ្រង់ត្រាស់សម្ដែងជាមួយនឹងវិខុសទាំងឡាយថា មានខោទាំងឡាយព្រះសម្មាសម្ពុទ្ធទាំងឡាយដែលមាននៅក្នុងអតីតហ្នឹងគឺខោដែលជាឧបថៈហ្នឹងគឺមានកំណត់ដូចជាអានន្តរបស់តថាគតដែរទាំងព្រះដែលមាននិព្វានក្នុងអនាគតហ្នឹងក៏ដូចគ្នាដែរគឺខោជាឧបថៈហ្នឹងក៏មានកំណត់ដូចជាព្រះអានន្តរបស់តថាគតដែរបានតែថាដូចគ្នាអត់ខុសហើយឯសិក្សានៅក្នុងអេតតគៈ ប្រវត្តិរបស់ព្រះអនន្តឃើញលោកតាំងស្ដីប្រាថ្នានៅក្នុងសម័យព្រះសម្មាសម្ពុទ្ធបាទសម្ពុទ្ធៈដោយលោកបានឃើញវិខុសដែលជាឧបថៈរបស់ព្រះបាទសម្ពុទ្ធៈនោះទទួលចំណងពរពីលោកហើយក៏មុចដីទៅទៅឡើងក្នុងគុណកុសរបស់ព្រះតាមានទុគាហ្នឹងហើយបើចុះមកវិញហ្នឹងក៏ទៅតាមរបៀបនៃអបញ្ញាអញ្ចឹងហើយខ្ញុំចង់សួរលោកគ្រូថា ការដែលព្រះអនន្តលោកណែដូចជាសេខាបុគ្គលហ្នឹងមានបានសម្រេចអភិញ្ញាដែរទេព្រោះលោកធ្លាប់តាំងក្តីវត្ថនាដែលឃើញអភិញ្ញារបស់វិខុសតាមទីហ្នឹងហើយព្រះតាមានរាជ្យព្រះអង្គទ្រង់តែសម្ដែងថាវិខុសជាឧបឋានហ្នឹងមានកំណត់ដូចជាអនន្តវត្ថនាដែរហើយលោកបានអភិញ្ញាអីណាហ្នឹងរឿងចំណុចមួយទីមួយហ្នឹងចង់ដឹងថាតើលោក មានអភិញ្ញាតែដែរទេការលោកនៅជាសេខាបុគ្គលបើដល់លោកបានជាព្រះអរហន្តឬព្រះដំណើរលោកភិយាព្រះអង្គទ្រង់ប្រែនិព្វានដូចហើយហើយសំណួរទី2ហ្នឹងគឺពាក់ព័ន្ធជាមួយនឹងគួរក្រហមដែលបានសម្រេចជាព្រះអរហន្ត ហើយតែនិព្វានភ្លាមៗនឹងមានប្រមាណអង្គក្នុងសម័យព្រះដំណើរនិព្វាននៃយើងក្នុងនោះអឺអ្នកកលៈមេត្តានិងអ្នកកលៈបៃតាហ្នឹងលោកបានជាព្រះអរហន្តដែរឬទេតាមដែលខ្ញុំធ្លាប់ដឹកធ្លាប់ឮមកវាដូចជាមានអ្នកឧបាសកឧបាសិកាមកគូដែល មានភាពស្និទ្ធស្នាលជាមួយនឹងព្រះរាមាភិយៈហ្នឹងបានសម្រេចជាព្រះអរហន្តដែរហើយបរិនិព្វានដំណាលគ្នានេះហើយព្រះរាមាភិយៈព្រះអង្គទ្រង់យាងទៅបូជាណាបូជាភ្លើងទៀតផងគាត់មិនដឹងថាអ្នកកលៈមេត្តាអ្នកកលៈបៃតាឬក៏ត្រៀមដល់ទីផ្សេងនៅទីណាទេអញ្ចឹងសំណួរហ្នឹងក៏សូមជួយដោះស្រាយដើម្បីអបាយទី ការចងចាំនិងការសិក្សាតទៅទៀតណាខ្ញុំសូមអរគុណអ្នកគ្រូទាំងអស់សូមគោរពលាលោកគ្រូអរចាអរគុណច្រើនសូមគោរពលាលោកគ្រូចាសាធុសាធុសូមមានសុខភាពល្អនិងឆាប់ជាសះស្បើយពីជំងឺផ្ដាសាយលោកគ្រូណាចាសូមតទៅពុទ្ធបរិស័ទជាបន្តទៅទៀតពុទ្ធកម្មនិស្សភាសូមជម្រាបសួរឥឡូវសូមជម្រាបសួរចាសូមជម្រាបសួរលោកអង្គសូមគោរពអញ្ជើញទៀនឬអត់សូវច្បាស់ទេលោក អ្នកគ្រូបៃសំលួរទី1ទៀតថាសេខាសាលលោកអ៊ំទៀនអាចរកទីកន្លែងណាបន្តិចបានទេដូចជាអត់សូវមានសេវាស្ដាប់អត់សូវបានចាទី1សេខាសាលថាបានទេស្ដាប់អត់បាន
ណាលោកអ៊ំសូមរកកន្លែងណាដែលមានសេវាតិចលោកអ៊ំណាបាទរកកន្លែងហើយនៅលឿនចាលោកអ៊ំសូមជួយមានប្រសាសន៍ម្ដងទៀតមើលទៀតបាទទី1សេតសាសេតសិលអញ្ចឹងមែនលោកអ៊ំសេតសេតសេតសាសេតសាសេខសិលលោកអ៊ំណាបាទបាទចាសេខនឹងអសេខនឹងមែនលោកអ៊ំបាទបាទចាចាសេខសិលទី3នេះសេខាមានសេខសាអូអាទី3នឹងវែងស្ដាប់អត់បានទេលោកអ៊ំសូមម្ដងទៀតទេណានេនេវៈចានេវៈសេខាចាសេខានេសេខាសលចានេសេខាសលចាអរគុណលោកអ៊ំបាទមានប៉ុណ្ណឹងបាទសូមជម្រាបលាចាសាធុសាធុលោកអ៊ំសូមគោរពលាលោកអ៊ំណាអរគុណច្រើនសូមមានសុខភាពល្អចាសាធុនឹងឲ្យសួរអំពីសលរៀងពិបាកស្ដាប់បន្តិចខាងទូរស័ព្ទលោកអ៊ំហ្នឹងហើយចាសំណួរទទួលបានច្រើនហើយសិតតែជាសំណួរហ្នឹងហើយល្អល្អណាស់ទីណាពីមួយរាត្រីទៅមួយរាត្រីហើយកាលពីយប់មិញផងដែរក៏សំណួររបស់ឧបាសករិទ្ធដែលសួរអំពីអារម្មណ៍ដែលតាមមโนទ្វាហ្នឹងហ្នឹងហើយលោកគ្រូអត់អធិប្បាយចប់ទេហើយក៏ដល់ពេលវេលាទៅខ្ញុំកាលណានេះខ្ញុំក៏បានបញ្ចប់ទៅចឹងសង្ឃឹមថាក្នុងរាត្រីនេះលោកគ្រូអាចចូលរួមអធិប្បាយនៅអារម្មណ៍ដែលនៅក្នុងមโนទ្វាហ្នឹងយ៉ាងណាតាមសមគួរតាមពេលវេលាដែលសារតាសំណួរនេះខ្លីតែឆ្លើយហ្នឹងគឺត្រូវអធិប្បាយវែងចឹងទេណាហ្នឹងហើយបើសិនជាលោកគ្រូមិនអាចអធិប្បាយអស់ទេក៏សូមលោកគ្រូប្រាប់អំពីកម្ពីឬក៏តំព័រណាដែលត្រូវសិក្សាចឹងទៅដើម្បីឲ្យបានពិសដាចាឥឡូវសូមគ្រប់អញ្ជើញលោកគ្រូច័ន្ទហួរលោកគ្រូដើម្បីចូលរួមឆ្លើយនៅសំណួររបស់ពុទ្ធបរិស័ទលោកគ្រូសូមគ្រប់អញ្ជើញទៀតចាសូមគ្រប់អញ្ជើញលោកគ្រូច័ន្ទហួរចាដើម្បីចូលរួមក្នុងកម្មវិធីលោកគ្រូនឹងអរគុណសម្រាប់អមងារធម្មមិត្តធម្មប្រិយមិត្តនឹងបានចូលរួមក្នុងរៀបរៀងនេះក៏នឹងឯងទីចម្រើននឹងចិត្តណាស់ទៀតណានឹងយើងបានសិក្សារួមគ្នាហើយចំនួនដូចដែលបងប្អូនសិក្សាបានដូចឡើងនឹងការឆ្លើយនឹងអាចមិនតន់ទៅយើងតាមដានទៅរៀបរៀងក្រោយអីទៀតនឹងសូមអធិស្ឋានទៀតណានឹងឯងអរគុណសម្រាប់ព័ត៌មានអរគុណសម្រាប់ព័ត៌មានរបស់បងអបាសក់លុយជួយចាំហ្នឹងហើយទូនិយាយថាចាលោកគ្រូសូមអធិស្ឋានលោកគ្រូទៀនរៀងរអរអួលស្ដាប់អសើបានលោកគ្រូជួយរកកន្លែងដែលមានសេវាបន្តិចចាហ្នឹងហើយចាចាឥឡូវលោកគ្រូបានហើយចាសូមគ្រប់ជើងលោកគ្រូបាទសម្រាប់ទេខសិលអញ្ចឹងយើងដឹងណាគឺណាបើយើងនិយាយបើជាបុគ្គលបញ្ញត្តិគឺសំដៅយកព្រះអរិយបុគ្គល7ពួកតាំងពីសោតាបតនៈបុគ្គលរហូតទៅដល់អរហតមៈបុគ្គលអញ្ចឹងនៅខាងមគ្គបុគ្គលមាន4ហើយផលបុគ្គលមាន3ខាងក្រោមយើងដកតែព្រះអរហន្តណាដែលជាអារហតផលបុគ្គលមួយចេញតែនឹងគឺជាសេកៈបុគ្គលហ្នឹងសិលរបស់បុគ្គលទាំង7ពួកហ្នឹងមកថាជាសេកៈសិលហើយចំណែកព្រះអរហន្តខីណាស្របហ្នឹងសិលរបស់លោកហ្នឹងគឺជាអសេកៈសិលសិលរបស់ព្រះអសេកៈហ្នឹងហើយសិលរបស់ព្រះអសេខៈហ្នឹងគឺលោកបានបញ្ចប់ហើយណាលោកអត់មានទៅសិក្សាអីនៅក្នុងរឿងអតិសិលអតិចិត្តអតិបញ្ញាអីទេអតិចិត្តអីទេអាហ្នឹងលោកបានចប់ហើយយើងគិតមកអស្ចារ្យសូម្បីតែនៅក្នុងឋានៈនៃអរហតមៈក៏នៅក្នុងព្រំដែននៃសេខៈបុគ្គលដែរបើសិលរបស់លោកក៏ជាសេខៈចូលដែរចឹងណាហ្នឹងហើយដល់ពេលគណៈអរហតផលហ្មងបានទៅជាបុគ្គលបញ្ញត្តិថាជាព្រះអរហន្តខីណាស្រមហើយវសេរបស់លោកគឺជាអសេកសិលចំណែកនៃវសេខនីសេខសិលហ្នឹងគឺសិលហ្នឹងគឺជារបស់ពុទ្ធជនណាហ្នឹងហើយគឺពុទ្ធជនលោកបដិសេធនេវសេកៈនីសេកៈ
chia một cô để sắc xa có mình mến, chia một cô chốc mình nguyên ca sắc xa có mình mến. Nhưng nâng này đây khi nông một cô là phải nhát á. Nâng ca sắc xa ấy bao nhiêu, ấy sắc xa ấy sắc xa tất cả các nông tin ít lô đau cho lỡ. À thị xây là sắc xa, à thị chất là sắc xa, à thị phải nhát sắc xa nâng á. Nâng này tư ca sắc xa nơi khi nông à thị xơ là thị chất là thị phải nhát nâng. Chẳng có thôi chơn nâng. À như vậy đây này, này ca sẵn cửu hề. Bạn ta rõ phải chọn nâng cư, nhẹ lại sắc xa cư chía. Tại ả đây là bục phơ bổng phơ bộ nâng á. Nâng này, nâng này nguyên ca sắc xa nâng. Chẳng lại chọc nâng ca sắc xa cư bà rõ nâng khay nà sọp. Chẳng á, nâng này phân tái nâng bà nâng. À rừng bò rộp phô buôn giang ấy nâng gò. Ca bò rộp phô nâng này tầm bạp. Vì khó đại chìa mẹ bò rộp hộp nó cũng chọc kẹt xôn thì mỗi nâng riêng mẹ miền sơn á. Nâng có miền cả bò rộp hộp ấy chẳng miền tiêu dây cho bò rộp hộp á. Nâng chỉ cả bò rộp hộp rộp hộp nhạc miền sơn có bây giờ thôi chứng có rộp cho ấy chẳng tay. Rồi còn nâng có nâng quan bị cả xôn nâng có rộp nhạc miền sơn có bây giờ nâng có thôi chứng có chỗ đặc năng mình lại đau đây là cửa thế và đó chóng đi tầm lại dốt ra xây khác một cô đang ai chuyện nâng chơi rô bộ phần nâng riêng sẽ nâng hay tầm rạp xùm đua bò ba sọ ổ bàn thốn sư vừa hướng xa chạy kia rì à ta đạp bây ở miền A này thì nâng cư dạng là cái bệnh viên xuất xa tới dương cư ông bà con tầm khánh nguyên miền đẳng bấy thì nó nâng này nay khang ở mẹ đại cột tố nay khang mẹ đại mẹ miền trình núi đây là ngày hay mua tiếng cò chúng ta sẽ bon chỉ mỗi đơn sạp đầy máu khăm lô ấy vẫn để chờ từ được tư ấy nâng là cái khóa còn lúc chưa được quyền ai chân tới và từ khóa còn sẽ bon chỉ mỗi là từ được tư khăm mình chân tới chân tôi khá lúc ác miên như ấy dùm bôi nâng ở đây là tôi ấy ở hồ tôi đó sạp ấy tôi tìa trong đại màu Việt Nam đang biết mặt khăn dân bóng nâng này tầm tay vừa ác miên ăn rãi đó thì vật ấy chẳng hắn á nâng này vì ác miên tìa biết điên trong bộ phần còn nâng ấy chẳng hắn á nâng này hay ở Nam muối nhận chừng lưu nâng bị bạc cam ở bò lố cứ bị ạc toàn bị ô bọc khi đặt cả cam á cho mà đặt bây cặp vào đại nơi nguyên mà đu đu gò khi vật cân rư là bò lố ai đại dẫn á vì trong đặc biệt điên chân tới ở sư thôn này chân tới là ngày bị ạc toàn đó rất mấy ô bọc khi đặt cả cam thật cắt tay vô nó chỉ vật tay mà đo ngay chân trâm là chữ thuân này chẳng hết á nâng này ai cuộc xóm chủ mùi nâng cụ to là chết tục bàn rộp bò côn rộp bò nhiệt rộp bò bộ cô nam mùi nâng ạ nâng này cứ tê nâng ảnh dư như vậy từ tê để bô nâng ảnh nâng bô tê nâng cứ như chết chỉ cụ to càng là á hai bô tiện nâng như chỉ tiện tất hai tiện tất mình phẩm bảo vô tiện tất là dây từ riêng của xó đi xong bây tại thoát thư ạc của xó mau cả đó rồi phân tay tiêu nâng phố cứ tiện nâng chia sạch chạm chỉ sạch chạm như chán á nâng chỉ tiện tất hình chân tay chẳng bởi dương xuất xa máu mình ban tầm nót à mẹ nâng chịp ra ở đây là bục phơ mẹ nâng chịp vào thôi chân trâu tầm miền sơ bò rồi xót rư cò rồi xa máu bỏ mãn xin năm ấy để anh ấy dương định xuất xa máu thì chúng ta đã kinh ba nâng mình bắt loại ấy nâng được rưu huy bằng thon chưa gần tình mà thay anh đấy tham mình tầm nọt tư và lưu ấy xin năm ấy bỏ mãn tiên đô chì ca bỏ mãn tiên nâu xa ra nâng dạ thoa đọc tiên xin năm là anh tới miền an xong cũng tơ giang ấy đó. Chúng ta không cần chặt cái giá nó cả đã khi ba năm này cứ
ันสามารถคืนได้อาการกำหนดไอ้อย่างนั้นกำหนดสำคัญคือเปลือยโพนใจมาร้องคือบานโพนปิดตัดไอ้ยังไงยังเวียนมีองค์ประกอบมีจุดนู้นไอ้ปัญไตบทตามปรมัตถ์ท้อเราสำคัญคือเนี่ยจึงดีดังหนังจับจึงมีกรรมนั้นมีบาระบอกกรรมระบอกโลกนะถ้ากรรมในโจมาจับปัจจัยระบอกโลกนั้นคือประเภทกรรมไอ้บางทีองค์ประกอบจะกระกรรมเดี๋ยวมันอายมีไอ้มาโพสันกิริยาไอ้ไอ้ชีวานตีแต่บ่ตรมตรมองค์ประกอบจะกระกรรมเดี๋ยวตรมระเบียบเบียนไอ้มาเปลนั่นไอ้จังเต๋อนั่งไงให้ก่อไอ้จังเต๋อให้ถูกซ้อมจะบุยนั่งกระตาเนี่ยโปลไอ้จังเต๋อก็อาจจะไปสีเกียสักบ่ายไอ้จังเต๋อไอ้บุตรจะจับตรงจะบุยเรื่องปานาติบาสยิงไฟดับวินชัยติดตามอองในปานาติบาสก็คือนะนั่งไงสัตว์มีชีวิตสิ่งใดดังทางสัตว์มีชีวิตเกิดมาสำลับชีวิตมาสำลับสัตว์สลับแบบชีวิตโลกหายประโยคนั่งยืนเรียนชราเรียนเรียนกล้าหาติดกับประโยคอานาติดกับประโยคมีสักประโยคประโยคข่าวระประโยควิจิตรประโยคประโยคนั่งตัดที่ประโยคประโยคประโยคในปานาติบาเรียนชราจึงสำลับดักดวงไอ้กระไรตาเนี่ยดอกไอ้สำลับกระไรแต่บัดยืนคลานยืนเพื่ออย่างน้าก็เอาวิจูเตอร์ขนมสังเกตนะอันนั้นวิเคราะห์สังเกตอันนั้นวิอัตราปานาติบาเองถ้าไม่ได้ยืนเฟื่องนี้จนเขาเจตนาเราบอกยืนบนเนี่ยมีหนึ่งชายคลาสก็ท่าอัฐเองว่าได้ยืนมือในขนมสีรวมนั้นคือเอาปุ๊บนั้นก็เลยเกิดดังทางอะไรนั้นคือสัตว์มีชีวิตอ่ะนะนะสัตว์มีคือสัตว์มีชีวิตอะไรนั่นแหละให้ดังที่ท้าคือสัตว์มีชีวิตให้ขนมเกิดมันเกิดมันสำลับเปล่าเกิดมันสำลับเพราะเป็นได้ครูอาจารย์สำลับดิไอ้ดักมาม้วนจีกรีจมน้ำอันนี้จีอุบายจากประเทศต่างๆต่างๆนั่นเองมาในน้ำยุโรปนั่นเองบ้าเยอะจ้าลูกครูเตียนสำหรับอัดลื้อลูกครูจ้าใจบ้าอะไรไหนบ้าจ้าสมใจมีภาษาลูกครูจ้าบ้าไม่ได้จองอะไรนะปอนเกียร์นะอัดเตลูกครูเรียงระอัดระอ้วนไปประมาณมัดนี้เตลูกครูบ้านั่นเองจึงจึงพิจารณาตามอังในปานาติบาตแห่ง5นั้นมีอาจครบบ่ครบคือปานาติบานั้นก็ประทึสำหรับปกนั้นให้ให้โกนนั้นอยู่มาสำหรับไอ้อย่างนั้นត្រូវទាំងឪពុកត្រូវទាំងកូននឹងឯងតែបើខ្វះអង្គណានេះមួយក្នុងបានាតិបាននឹងក៏មិនប្រព្រឹត្តទៅជាបានាតិបានអីអញ្ចឹងទៅពេលខ្វះឪពុកកម្មសិលអីអញ្ចឹងក៏និយាយចាប់ទទួលជាមួយវោហាអីខ្លះហ្នឹងហើយយកកបខ្នោមើលអីទៅក្រុមផ្ទះមើលយកកបខ្នោទី3មកស្ងោតឲ្យទៅឃ្លៀនក៏ពិតអត់មានខ្នោអត់មានដើមខ្នោផ្លែខ្នោក្រោះខ្នោអីមានតែប្រមាន់ពងទាកូនហ្នឹងក៏ដឹងនៃដឹងអីចឹងទៅអត់រួចខ្លួនទៅទៀតអត់រួចខ្លួនទេចេតនាហ្នឹងវារត់ទៅហើយចឹងណាแต่มาวีนใช้ธรรมดาก็คือเรื่องแต่นั้นเป็นแบบเพียงกระดาษเสมอกลายจมูกนั้นคือทางวีนใช้ก็คือมาโจ้โจ้ก็เรื่องปานานมาละไอ้เมียนสมุนไอ้ที่อัดจำไหมในร้านไอ้นั่นนะเมียนสมุนไอ้ที่ร้านโอ้โหเสียใจหามติดมันจ้าลูกครูเต้นลูกครูอาจจะรวมไปเรื่องประพุทธศาสนาทุบการเชี่ยกองเยอะลูกครูโอ้ดิจักว่าพระติโกนยะไอ้ยังไม่จ้าได้ขนงเรื่องนั่งพระโพธิสัตว์น้อมใบดารถอมปีมาได้เยี่ยวให้เกินสลับมาไหมยื่นใส่ดังท่าแปลบอกร้องบอกโพธิสัตว์ตรอดีกาบานประตูกาพีกอม้าโลกเตยบุกเป็นบารมีบัวหน้าซองไข่มาแสงกับนั่งไงให้บัวหน้าซองไข่มาแสงกับได้ลูกบุกเป็นบารมีเป็นสามจับนั่งนะการเป็นบารมีวันโลกนั่งคือมีในกตัญญูตาพรนี่คือปฐมบทเรียนหมอนะนั่งอ่ะกตัญญูตาพรคือปฐมบทเรียนในการบุกเป็นบารมีนั่งนั่งบาร์ระบายทางสามสิบไม่ก็ได้ปะเพียนตาเรียนในกระตังยูกาบังคนนั่งคือจีบเพียนในเกิดเสร็จแล้วมูดตาตาบ่มปิงก็ซอระบอโล
ពួកនៅសង្ខៃមិនសែនកាត់នឹងក៏មាននៅកតញ្ញូតាធរនឹងក៏ជាមូលផងដែរគោលលក្ខណៈមូលដ្ឋាននឹងហើយបញ្ញាវិវត្តទៅដំណមឲ្យចម្រើនរបស់សម្បត្តិបត្តតាបានសម្បត្តិអីយ៉ាងណាអីយ៉ាងណានឹងគឺជាប់ទាក់ទងជាមួយនឹងរឿងកតញ្ញូនឹងប៉ុន្តែរឿងខ្លះជាតិខ្លះ ក៏មិនមែនបួនអសង្ខៃមិនមែនកាត់នឹងសត្វតែលោកមានកតញ្ញូដែលលោកមានកតញ្ញូរហូតលោកដឹងនៅគុណបនរហូតលោកមិនទៅកណបាយភូមិទេមិនចឹងលោកធ្លាក់ទៅនរៈដូចតាលោកលើកតែលោកកណ្ដាលនរៈនឹងអវិជ័យមានរៈចឹងនរៈរត់ទៅលោកកើតដូចតាប្រែគឺលោកកើតអសរកាយគឺលោកកើតក៏នៅវា ពួកប្រែសូកាពួកខ្វះអីចឹងទេរឆាក៏លោកកើតក៏នៅវាចាក់ទេរឆានៅទៅជាចាប់ភូមិលើដំរីអីចឹងហើយចុះអត្តកណ្ណបាយភូមិនឹងស្អីបើជាកុសលតែដែរអញ្ចឹងវាមានមានមានចំណុចដែលយើងមកសិក្សាមានចំណុចព្រៀងស្ព័តនៅក្នុងពេលនៃការបំពេញបារមីនឹងអាចយើងយកកំណើតទៅកាន់ទុគតិអីក៏ព្រោះតែទុច្ចរិតនឹងឯងចឹងណាទីណានឹងឯង ប៉ុន្តែក្នុងដំណើររឿងនឹងតែម្ដងយើងឲ្យថាលោកមានជេតនាសម្រាប់ម្ដាយអីដូចជាមិនមានទេព្រោះលោកមិនអាចធ្វើនៅអនន្តរយកម្មទេណានឹងហើយតែមិនលោករត់ទៅចេញទៅជាមួយនឹងឪពុកអីហ្នឹងនឹងហើយដោយសារតែនៅហ្នឹងក៏បារម្ភរឿងជាតិកំណើតអត់ដូចគ្នាពីព្រោះយកកណីតែបរិភោគនៅ មនុស្សអីអីអញ្ចឹងទៅអានឹងគេជាជាងទៅដើម្បីសុខភាពខ្លួនឯងផងដើម្បីសុខភាពបិតាផងហើយក៏មិនចង់ឲ្យម្ដាយលោកធ្វើរឿងនឹងអីទាំងអស់ហ្នឹងអញ្ចឹងទៅហ្នឹងជួយរួមបានប៉ុណ្ណឹងណាបាទកាន់តែណាស្អល់ដល់ទីដើម្បីគ្រូគួយបន្តអញ្ចឹងបាទសូមជូនទីនេះទៅបងប្អូនជាដើម្បីបន្តនៃការជួយលោកគ្រូជួយរួមឆ្លើយតបប្រតិបត្តិរបស់គុណបាទ ចាសសាធុកសាធុកអគុណលោកគ្រូចាន់ហួរចាដែលបានចូលរួមអធិប្បាយនឹងឆ្លើយនៅសំណួរជូនទៅពុទ្ធបរិស័ទចាសសម្រាប់សំណួរជាបន្តទៅទៀតគ្រប់ជូនទៅដើម្បីចូលរួមឆ្លើយនៅសំណួររបស់ពុទ្ធបរិស័ទចាសសូមក្រុមជើងលោកគ្រូខ្ញុំបកកណ្ណសូមចូលរួមឆ្លើយនៅក្នុងបញ្ហាជាបន្តសំណួរទី 1 សួរតទៅរឿងសច្ចកិរិយាបាទអនុភាពនៃសច្ចកិរិយាដែលអាចកើតឡើងបាននឹងគឺក្នុងលក្ខណៈបុគ្គលអ្នកពលនឹង មានសភាពបែបណាអញ្ចឹងបើសិនពិនិត្យមើលតាមសេចក្តីជារឿងរ៉ាវដែលមានមកហើយដែលមានរួចមកហើយនៅក្នុងកម្ពីទាំងឡាយហ្នឹងសង្កត់ធ្ងន់ទៅលើភាពពិតបាទគឺសង្កត់ធ្ងន់ទៅលើភាពពិតហ្នឹងខ្លាំងក្លាហើយនឹងអាចពលថាបើសិនថាមានគុណធម៌នោះថែមទៀតវាកាន់តែជំនួយកម្លាំងទៅលើភាពពិតហ្នឹងឲ្យកាន់តែមាន ប្រសិទ្ធភាពនឹងអនុភាពបានខ្លាំងក្លាហើយនឹងឃើញមានផលជាក់ស្ដែងនឹងគាត់ចង់បន្ថែមថាភាគច្រើនយើងឃើញរឿងខ្លះតាក់ទងនឹងមានគុណធម៌អីយ៉ាងទៅតែរឿងខ្លះទៀតអត់សង្កត់ធ្ងន់ទៅលើរឿងគុណធម៌ប៉ុន្មានទេគឺយកពាក្យពិតនឹងគឺជាធម្មជាប្រធានដូចជាសម័យអាសោក៏មានស្ត្រីកណិការស្ត្រីកណិការនឹង គឺពលនៅសច្ចកិរិយាធ្វើឲ្យទឹកទន្លេហ្នឹងហូរបញ្ច្រាស់បាទហ្នឹងគឺក្នុងសម័យកាលនៃស្រីអសោកស្ត្រីកណិការគឺជាស្ត្រីដែលចិញ្ចឹមជីវិតដោយរូបណាគេហៅស្ត្រីកណិការឬក៏វណ្ណៈទាសីហ្នឹងគឺដូចគ្នាទេគ្រាន់តែពាក្យវាវចនៈហៅបានច្រើនចាហ្នឹងហើយគឺទៀងហ្នឹងឈ្មោះពាំងធូមិតៃអាចធ្វើទឹកទន្លេឲ្យហូរបញ្ច្រាស់ទៅបាន ហើយបើគិតមើលទៅគឺមិនសូវមានគុណធម៌ឲ្យប៉ុន្មានទេគ្រាន់តែពលរឿងសច្ចវិចារហ្នឹងគឺមានការស្មោះត្រង់ទៅលើបរិសដែលមករកខ្លួនហ្នឹងគឺមិនថាស្អាតព្រាមវាស័ក្តិសត្រៃទេគឺតាំងចិត្តស្មើក្នុងការបម្រើហ្នឹងអត់លុបអៀងទេអញ្ចឹងហ្នឹងគឺជាសច្ចៈដែលនាងមានហើយក៏ធ្វើទឹកទន្លេហ្នឹងឲ្យហូរបញ្ច្រាស់ទៅបានអញ្ចឹងយើងសង្កត់ធ្ងន់ទៅលើពាក្យសច្ចកិរិយាហ្នឹង ជាភាពទៀងភាពត្រង់ភាពពិតភាពមែនហ្នឹងជាធំជាប្រធានហើយសម្រាប់រឿងរ៉ាវរបស់យើងវិញអាហ្នឹងគឺ
nhóm mình ai thà bàn tới cái xã khu này tới bữa sáng thà bàn pho được có khởi nghiệp chạy xe đánh anh có tới tạm đang tới bởi bàn bàn tới nhóm của mình đang tham mạch đại rừng nữa bởi bố vì hô vi sai á dạ xa chạy kê đi dạy nó cứ thà bố bà cả ấy chẳng hay bởi đôi nó không bất sâu đại dương xa xa không rượt rầy nâng cứ nè có lẽ miệt đá nâng chìa à đây giờ sao vậy chẳng biết can tới vật thèm ơi xa chạy kê đi dạy nó miền cùng lắng á bà miền cùng lắng tới thưa ai xa mây rồi bà nên nè có lẽ bày đá nâng bàn chìa xa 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 nâng tại tao nâng con thua rồi bà nên to lòng phong đại nâng chẳng phiếp xem xe anh khá nâng cứ miền chẳng rồi viên xa chạy kê đi dạy nâng hay xâm đua mùi tiết có xua tại tao ngồi rương phía non đại nơi chia sẻ khả năng lục mình rất áp hình nhiệt đại tế nâng khá nhông toàn bàn khơi như đây nà cho bà lô thế tại khá nhông miền sức đây dô khơi đại khuôn ái nhá chia mà tệp to khuôn mà ai cần cho tăng sông tế khá nhông dô thà hai chi lục miền hướng rất áp hình nhiệt nữa vì bụi lục trời chọc tam bà sà mà xâm phút tới tràn cả lại nhà phía khá tiết khơi thập ơn tới nâng miền vị khổ xong tới nâng đòi rật á và miền vị khổ xong tới đòi rật chân ai cất thả lục miền rực đại nơi chưa xây khả năng đại năng cứ chưa mặt tệ to khuôn thế mình ao chưa tam tiếng sông nội tệ và bờ sân thạch khơi lại nhà thả lục mình biến năng co tam năng tới nhằm năng cần châu đôi chân học vinh và hệ sầm đua mỗi tiết co xua tệ tàu đường prehon đại nơi chưa cầu khoa miền ca bệ đập biển năng và cứ miền san tệ tệ ma ma năng mùi ấy put theo bay đa đập bỏ ăn bỏ bàn sát thua tệ năng co bàn sầm rạch ព្រះអរហន្តហើយព្រះនិព្វានដែរបាទសន្តតិមហាមាតនិងពុទ្ធបិតានឹងបានសម្រេចព្រះអរហន្តហើយព្រះនិព្វានក្នុងថ្ងៃនឹងតែម្ដងអត់តាំងនៅ7ថ្ងៃដូចដែលយើងធ្លាប់ឮធ្លាប់កាន់ចូលមកអំពីអតីតៈនឹងទេបាទគឺក្នុងកាពីទាំងឡាយមានកាពីអតកថាច្រើនបាទនៅក្នុងមជ្ឈិមនិកាយក្នុងជាតកសម្បីតែក្នុងកាពីមិលន្តបញ្ហាក៏ពលអញ្ចឹងដូចគ្នាដែរបាទហើយ មានកពីផ្សេងផ្សេងទៀតគឺសត្វតពលថាព្រះនិព្វានក្នុងថ្ងៃដែលបានសម្រេចព្រះអរហន្តហ្នឹងបើសិនថាអត់បួសតែបើបួសអត់អីគឺតាំងនៅរហូតដល់អាយុខៃហ្នឹងឯងអញ្ចឹងមានសន្តតិមហាមាត្រពុទ្ធបិតាហើយនឹងពុទ្ធៈបិតាពុទ្ធមេតាធម៌បាទហ្នឹងគឺព្រាមនៅក្នុងក្រុងសាកេតគាត់គឺមានភាពពិសេសភាសាបហៈផែនឹងអ្នកកុលៈបិតាអ្នកកុលៈបិតាដែរតែគេអត់ទៅ ស្គាល់អស័យលឺអស័យលបីទេដោយអាស្រ័យថាមិនបានប្រាថ្នាតម្លែងអេតតកៈតែគាត់នឹងក៏ធ្លាប់កើតជាបៃតាមេដាព្រះអង្គនឹងបហៈផែនឹងអ្នកកុលៈបៃតាអ្នកកុលៈបៃតាដែរសត្វតែ 8 บํรงภิกขุสังพระองค์ไอ้นั้นให้บ้านสําเร็จเมพพอตามลําดับพิเศษแม่นแต่นตั้งไปสาวตาสักกติอนาคีให้บ้านสําเร็จพระรหัสជាមួយគ្នាទៀតពីអ្នកប្តីប្រពន្ធនឹងអស្ចារ្យគឺបានសម្រេចសាវតាសក្កទានាគីព្រះរហัสជាមួយគ្នាឲ្យធ្វើបន់បូជាសពជាមួយគ្នាឲ្យព្រះសម្មាសម្ពុទ្ធយើងមកបន់សពគាត់ទៀតបាទដោយគេចាត់ទុកថាជាពុទ្ធបិតាពុទ្ធមេតាអញ្ចឹងហៅតកូលរបស់គាត់នឹងថាពុទ្ធត្រកូល រឿងនឹងនៅក្នុងធម្មបទក៏មាននៅក្នុងជាដកមានពីរកន្លែងហើយនៅក្នុងជារាសោតបាទគឺនៅក្នុងខុទ្ទកនិកាយសោតនិបាតហើយតែគាត់តែគេអាចស្គាល់តែយើងពិចារណាជីវិតរបស់គាត់ទៅគឺមានភាពពិសេសភាសាគាត់ជាកុហកពីអ្នកប្តីប្រពន្ធស្រឡាញ់គ្នារហូតចាស់រហូតបានស្រេចព្រះនិព្វានជាមួយគ្នាព្រះនិព្វានជាមួយគ្នាទៀតហ្នឹងគឺអាចបានបួសអាចបានមកទៅជាព្រះសង្ឃអីទេគឺ បានព្រះនិព្វាននៅក្នុងភាពជាក្រហមហ្នឹងអញ្ចឹងគឺមានប៉ុណ្ណឹងជាដើមតែមិនមែនមានតែប៉ុណ្ណឹងឯងគឺមានច្រើនទៀតគាត់ថាកាពីមិនបានពលអស់អញ្ចឹងហ្នឹងសម្រាប់អ្នកដែលបានស្នេហ៍ព្រះអរហន្តហើយព្រះនិព្វានក្នុងភាពជាក្រហមហើយអ្នកដែលសម្រេចព្រះអរហន្តក្នុងភាពជាក្រហមហើយនឹងបួសក៏ច្រើនដែរហ្នឹងគឺអត់បានព្រះនិព្វានភ្លាមៗទេដូចជាព្រះយុហីបានសម្រេចព្រះអរហន្តនៅក្នុងភាពជាក្រហម ហើយព្រះផតតិចិគាត់អញ្ចឹងដែរបានសម្រាប់ព្រះអរហន្តក្នុងភាពជាគ្រហស្ថតែសត្វបានបួសអញ្ចឹងអត់ព្រះនិព្វានទេគឺតាំងនៅរហូតដល់អាយុខៃហ្នឹងបាទហើយសំណួរមួយទៀតក៏សួរតទៅនៅរឿងសារៈសារៈហ្នឹងប្រែមកថាកម្លាំងប្រែមកថាដំប្រែមកថាក្លឹមហ្នឹងក្នុងសារៈជាភាសាបាលីហ្នឹងហើយបើសារៈក្នុងភាសាខ្មែរយើងហ្នឹងប្រែបានច្រើនជាងនឹងទៀតបាទ
នៅក្នុងវចនានុក្រមសម្ដេចនឹងលោកប្រែពាក្យសារៈនឹងច្រើនមែនតើបាទគឺក្លឹមសេចក្តីខ្ជាប់ខ្ជួនមមួនរឹងប៉ាំងសារៈសំខាន់របស់សំខាន់គោលចរិតកម្លាំងអំណាចសេចក្តីអង្អាចសេចក្តីក្លាហានសំណាងបុណ្យភពតម្លៃទ្រព្យសម្បត្តិរបស់សត្វសេចក្តីពិតប្រយោជន៍ផលប្រយោជន៍ធាតសត្វឬធាតផ្សំណាមួយសម្បត្តិចិត្តម៉ាយសេចក្តីសង្ខេបសេចក្តីបំប្រួយរឹងរឹងប៉ាំងខ្ជាប់ខ្ជួនមមួនខ្លាំងមានកម្លាំងខ្លាំងដែលក្ល
sara vi mot te sara vi mot te nye na te sena sara e jang tay nung sma sara dai nung kong tom bot nung bien chai da te pram ba hai sunu mu te ko su te nung rupa di kaul rupa di kaul nung khi nhom nung thai thoa nung at nai chai ma pi na te tai rup nung ke pram ta rup hai pa di kaul nung raba dai man lo man saat raba ku ai kpeum ka hai pa di kaul chang rupa di kaul រូប ដែ ល គួរ ឲ្យ បដិគោ ឬ ក៏ បដិគោ នឹង រូប ហ្នឹង ហ្នឹង ជា ទស្សនៈ ផ្ទាល់ ខ្លួន ទេ មិន ឲ្យ កាន់ ទៅ ទាំង ស្រុង ទេ ព្រោះ ខ្ញុំ ក៏ មិន ធ្លាប់ ជួប ពាក្យ ហ្នឹង ដែរ បាទ ហើយ ពាក្យ ថា មហា បដិគោ អា ហ្នឹង ក៏ ជា ទស្សនៈ ផ្ទាល់ ខ្លួន ដែរ គឺ មិន ឲ្យ កាន់ ទៅ ទេ មហា ហ្នឹង គឺ ធំ ធេក ណា ហើយ បដិគោ ហ្នឹង គឺ របស់ គួរ ឲ្យ ខ្ពើម ចឹង ទៅ អញ្ចឹង របស់ ដែល គួរ ឲ្យ ខ្ពើម ខ្លាំង ខ្លា គួរ ឲ្យ ខ្ពើម ក្រៃ លែង ចឹង hay maha patiko tae nang kon la chi tuasana tae na pu ai de khnyom bjae chang bœ khnyom at khœy knong kape khnyom tha tuasana bœ khnyom ai nang pu ai bœ at khœy chang mien ta prae tam sap bæ nyaich muay muay chang ba hay samdua chi bto tae tiet bọ srai nang reung aram dae nou knong satthya manothvia ba satthika manothvia ra vithai chat keu vithai dae kaet laeng doy chompuh keu kaet nou knong manothvia nang ta sotthika manothvia nang ke mien bachaban napana rup che aram tae ma yang hai bœ san ta sotthika manothvia dae mien ataita anakot bachaban chat chatisak andapana rup dae kaet nou knong ka teang 3 hai nang mien pien panyat che aram ba nang ke ko che praphet nai sotthika manothvia dae chang vi mien aram che bachaban nang tae muoy te ke bachaban napana rup nang mien nou ataita anakot napana rup chat chetasak anapana rup dai chi te kalika keu proprot te knong ka teang 3 hai mien napien nang panyat che aram hai vithai chat teang nang chmuoh tha sotthika manothvira vithai keu chi manothvira vithai dai man kaet to ampi panchatvia te nang ban ka hai tha sotthika manothvia keu ot jao manothvia dai kaet to ampi panchatvia te keu kaet te knong manothvia dai chompuh dai aram teang 6 nang mok prakot nang knong manothvia chăng có đảm bảo cả lang tự tu nơi aram nâng hay cả propriter nơi vị thầy chặt nâng pe khác về cả tòa ông pe tạ tạ nụ mano thuê đại vị thầy pe khác mình cả tòa ông pe tạ tạ nụ mano thuê đại vị thầy để chăng miền sài thao về cả ông pe ban chặt thuê đòi to để cứ cả tòa ông pe tạ tạ nụ mano thuê đại vị thầy rồi có anh úp quan tất cả mano thuê đại vị thầy nâng hay pe khác tiếc cả bật tòa ông pe vị thầy chặt nâng để và cứ កើត នៅ ក្នុង មនោទ្វារ សត តែ មួយ យ៉ាង សតិកៈ មនោទ្វារ ហ្នឹង បើ ពោល ដោយ វិសយ ប្រវត្តិ គេ ការ ប្រព្រឹត្ត ទៅ របស់ អារម្មណ៍ ហ្នឹង លោក ចែក ចែង ជា 4 ណា ហើយ មាន វិថ័យ ច្រើន បើ ដល់ ទៅ 41 វិថ័យ បើ គឺ វិសយ ប្រវត្តិ ដែល ប្រព្រឹត្ត ទៅ ក្នុង សតិកៈ មនោទ្វារ ហ្នឹង គេ លោក ចែក ចែង ជា 4 បើ គឺ មាន អតិ វិភូតា រមណ វិថ័យ ហ្នឹង មាន 22 វិថ័យ វិភូតា រមណ វិថ័យ ហ្នឹង មាន 16 អវិភូតារមណវិថ័យនឹងមាន 2 អតិអវិភូតារមណវិថ័យនឹងមាន 1 បាទហើយនៅក្នុងអតិវិភូតារមណវិថ័យដែលមាន 22 ហ្នឹងគឺអតិវិភូតារមណវិថ័យដែលជាតតិលំបនវិរៈហ្នឹងគឺមាន 6 វិថ័យ ហើយអតិវិភូតារមណវិថ័យដែលជាជវនវិរៈហ្នឹងគឺមាន 16 វិថ័យ អតិវិភូតារមណវិថ័យ đại miên ạt tây tạ phở vang mùi khả nạn nâng rồi hốt đo pram khả nạn nâng chia tạ tia làm bà nạ về đại nâng cư miên pram vị thầy ạt tê vị phu ta ram nạ vị thầy đại mần miên ạt tây tạ phở vang chia tạ tia làm bà nạ về đại nâng cư miên mùi vị thầy và nâng cả hai tha ạt tê vị phu ta ram nạ vị thầy đại chia tạ tia làm bà nạ về đại pram mùi vị thầy
ចាសសាធុសាធុអរគុណលោកគ្រូចាសស្ដាប់ពីរបាំដ៏ទីបញ្ចប់ដែលខ្ញុំកាន់នាងខ្ញុំសូមប្រមាណប្រមូលនៅកងកម្មហកុសលរកាចេញពីធម្មទានក្នុងរាត្រីនេះថ្វាយដល់ព្រះមហាក្សត្រប្រគេនសម្ដេចព្រះសង្ឃរាជទាំងពីរគណៈដល់ព្រះករណាជាម្ចាស់គ្រប់គ្រប់ព្រះអង្គគ្រប់ជួនលោកតាមនិតកុលភ័យនិងក្រុមគ្រួសារលោកគ្រូអ្នកគ្រូពុទ្ធបរិស័ទទេវតាអមនុស្សសព្វសាទាំងអស់សូមមនុស្សចំណៃបុណ្យនិងធម៌ដល់ព្រះសាទាំ